ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី1ថ្ងៃទី1បានកន្លងផុតទៅហើយឥឡូវនេះអ្នកនៅសល់តែ9ថ្ងៃទៀតទេដើម្បីនឹងធ្វើការយ៉ាងតឹងរ៉ឹងដើម្បីឲ្យបានលទ្ធផលប្រសើរបំផុតពីការស្នាក់អាស្រ័យនៅទីនេះអ្នកត្រូវតែធ្វើការយ៉ាងតឹងរ៉ឹងដោយយកចិត្តទុកដាក់ដោយខ្លាំងក្លាដោយអំណត់ដោយព្យាយាមឲ្យបានជាប់ជានិច្ចគឺការប្រឹងប្រែងយ៉ាងតឹងរ៉ឹងរបស់អ្នកផ្ទាល់នេះហើយដែលនឹងផ្ដល់លទ្ធផលប្រសើរបំផុតនៃការស្នាក់អាស្រ័យនៅទីនេះគ្មានអ្វីក្រៅពីនេះឡើយតាំងពីម៉ោង4ឬ4កន្លះព្រឹករហូតដល់ម៉ោង9ឬ9កន្លះយប់អ្នកត្រូវចេះតែធ្វើការដោយយកចិត្តទុកដាក់ឲ្យបានជាប់ជានិច្ចពិតមែនហើយរាល់ល្ងាចតែមានធម្មទេសនាមួយប្រហែល1ម៉ោងឬ1ម៉ោងកន្លះចូលយល់ថាធម្មទេសនាទាំងនេះមិនមែនជាការកំសាន្តខាងប្រាជ្ញាបែបណាមួយទេធម្មទេសនាគ្រាន់តែសម្រាប់ឲ្យអ្នកយល់បច្ចេកទេសនេះថាតើវាយ៉ាងដូចម្ដេចតើអ្នកត្រូវធ្វើរបៀបណាតែប៉ុណ្ណោះបើមិនយល់បច្ចេកទេសទេទោះបីអ្នកធ្វើការបានយ៉ាងតឹងរឹងដោយយកចិត្តទុកដាក់ក៏ដោយតែអាចនឹងពុំបានត្រឹមត្រូវឡើយហើយបើធ្វើការមិនបានត្រឹមត្រូវទេនោះអ្នកមិនអាចរងចាំលទ្ធផលដែលត្រូវបានទទួលដោយសារការបដិបត្តិនេះទេដូច្នេះធម្មទេសនារាល់ល្ងាចទាំងនេះគឺសម្រាប់ឲ្យអ្នកយល់របៀបដែលបច្ចេកទេសចង់ឲ្យអ្នកបដិបត្តិរួចហើយចូលធ្វើការតាមរបៀបនេះតទៅអ្នកបានចាប់ផ្ដើមចម្រើនធម៌ដោយពិនិត្យមើលដង្ហើមចូលតាមភាពដែលវាចូលជាធម្មតាដោយពិនិត្យមើលដង្ហើមចេញតាមភាពដែលវាចេញជាធម្មតានេះមិនមែនជាការហាត់ដកដង្ហើមទេអ្នកមិនត្រូវត្រួតត្រាដង្ហើមឬធ្វើដង្ហើមឲ្យដើរទៀងទាត់ឡើយនេះមិនមែនជាការបដិបត្តិប្រាណាយាមៈដែលមានការចាំបាច់នឹងធ្វើដង្ហើមឲ្យដើរទៀងទាត់នោះទេបច្ចេកទេសឯទៀតមានលក្ខណៈពិសេសផ្សេងផ្សេងគ្នាយើងមកទីនេះមិនមែនដើម្បីដាក់ទោសដល់បច្ចេកទេសឯទៀតទេប៉ុន្តែចូលយល់ថាអ្នកមកដើម្បីនឹងសាកល្បងបច្ចេកទេសនេះឲ្យបានត្រឹមត្រូវដើម្បីផ្ដល់យុត្តិធម៌ឲ្យបានពេញលេញដល់បច្ចេកទេសអ្នកត្រូវតែយល់ហើយទទួលយល់ព្រមពីលក្ខណៈពិសេសរបស់បច្ចេកទេសនឹងហើយធ្វើឲ្យបានត្រឹមត្រូវតាមការដែលបច្ចេកទេសនេះចង់ឲ្យអ្នកធ្វើចូលកុំសាកល្បងធ្វើដង្ហើមឲ្យដើរទៀងទាត់ឲ្យសោះចូលទុកឲ្យដង្ហើមដើរតាមធម្មជាតិបើដង្ហើមខ្លីអ្នកមានសតិដឹងថាវាខ្លីបើដង្ហើមវែងអ្នកមានសតិដឹងថាវាវែងបើវាឆ្លងកាត់តាមរន្ធច្រមុះឆ្វេងអ្នកមានសតិដឹងថាវាឆ្លងកាត់តាមរន្ធច្រមុះឆ្វេងបើវាឆ្លងកាត់តាមរន្ធច្រមុះស្ដាំអ្នកមានសតិដឹងថាវាឆ្លងកាត់តាមរន្ធច្រមុះស្ដាំបើវាឆ្លងកាត់តាមរន្ធច្រមុះទាំងពីរខាងក្នុងពេលដំណើរគ្នាអ្នកគ្រាន់តែមានសតិដឹងថាវាឆ្លងកាត់តាមរន្ធច្រមុះទាំងពីរខាងក្នុងពេលដំណើរគ្នាតែប៉ុណ្ណោះចូលកុំជ្រៀតជ្រែកដំណើរធម្មជាតិរបស់ដង្ហើមឲ្យសោះចូលទុកឲ្យធម្មជាតិបំពេញតួនាទីនេះចុះកិច្ចការរបស់អ្នកគឺគ្រាន់តែពិនិត្យមើលសេចក្តីពិតតាមភាពពិតរបស់វាមិនមែនតាមភាពដែលអ្នកចង់បានទេនេះហើយជាលក្ខណៈពិសេសរបស់បច្ចេកទេសនឹង
អ្នកចាប់ផ្ដើមពីនិតមើលដង្ហើមបរិសុទ្ធដង្ហើមសុទ្ធសាធគ្មានអ្វីក្រៅពីដង្ហើមឡើយគួរអង្ការខ្ញុំដឹងតាមការពិសោធន៍របស់សិស្សរាប់ពាន់អ្នកដែលបានចូលរួមក្នុងធម្មសិក្សាថាថ្ងៃទី1នេះជាថ្ងៃមួយយ៉ាងពិបាកអ្នកខ្លះត្អូញត្អែពីការឈឺចុកចាប់ជើងឈឺខ្នងឈឺក្បាលឈឺចង្កេះពីការមិនស្រួលបែបនេះឬបែបនោះនេះជាការធម្មតាទេហើយតសំអាងជាមូលដ្ឋានមួយពីរឿងនេះគឺកាយនិងចិត្តរបស់អ្នកវាត្រូវជាប់ផ្នត់ទំនាប់ជីវិតរបស់ខ្លួនឯងឥឡូវនេះអ្នកកំពុងតែធ្វើការមួយដែលវាមិនធ្លាប់ជួបប្រទះដូច្នេះវាប្រឆាំងវាបះបោកាយបះបោអញមិនចូលចិត្តបែបនេះទេចិត្តក៏ប្រឆាំងអញមិនចូលចិត្តបែបនេះទេដូច្នេះតាមធម្មតាអ្នកមានការលំបាកខ្លាំងណាស់នេះជាហេតុសំអាងមួយប៉ុន្តែជាហេតុសំអាងតូចទេហេតុសំអាងជាចម្បងដែលនាំឲ្យអ្នកមានការមិនស្រួលនេះគឺបច្ចេកទេសកម្មដ្ឋាននេះតែម្ដងពីព្រោះអ្នកចាប់ផ្ដើមបប្រតិបត្តិត្រឹមត្រូវស្របទៅតាមរបៀបនៃបច្ចេកទេសនេះការលំបាកការមិនស្រួលវិបត្តិផ្សេងផ្សេងបានចាប់ផ្ដើមកើតឡើងពីព្រោះអ្នកបានចាប់ផ្ដើមពីនិតមើលដង្ហើមធម្មជាតិដង្ហើមធម្មតាដង្ហើមសុទ្ធសាធគ្មានអ្វីក្រៅពីដង្ហើមឡើយមានបច្ចេកទេសច្រើនណាស់ដែលគេបង្កប់ឲ្យសូត្រពាក្យណាមួយនៅក្នុងចិត្តផ្សំជាមួយនឹងសតិដឹងពីដង្ហើមអ្នកសូត្រពាក្យសូត្រមន្តអាគមសូត្រឃ្លាមួយហើយចេះតែទន្ទិញពាក្យបរិកម្មដដែលដដែលនៅក្នុងចិត្តវាជួយដែរខ្ញុំដឹងតាមការពិសោធន៍ផ្ទាល់ពីព្រោះធ្លាប់បានឆ្លងកាត់តាមដំណើរការនេះហើយបានឮអ្នកដតីជាច្រើនដែលបានពិសោធន៍តាមរបៀបនេះផងដែរដោយហេតុនេះខ្ញុំទទួលស្គាល់ថាបើអ្នកបន្ថែមពាក្យណាមួយហើយទន្ទិញពាក្យនោះផ្សំជាមួយនឹងសតិដឹងពីដង្ហើមចិត្តអ្នកនឹងបានស្ងប់យ៉ាងស្រួលវានឹងបានមូលដោយងាយដូចគ្នានេះដែរមានបច្ចេកទេសច្រើនទៀតដែលគេបង្កប់ឲ្យប្រឌិតឲ្យស្រមៃរៀងរៅរូបភាពឬទ្រង់ទ្រាយព្រះអាទិទេពនេះអាទិទេពនោះអ្នកបង្កើតសាសនានេះឬសាសនានោះដែលគេគោរពបូជាយ៉ាងជ្រៅផ្សំជាមួយនឹងសតិដឹងពីដង្ហើមគេចេះតែខំប្រឌិតស្រមៃរៀងរៅនឹងរូបភាពនេះរហូតទៅហើយគេនឹងឃើញថាចិត្តបានមូលដោយងាយដែរភាពមិនស្រួលបានរលាយបាត់អស់ចិត្តបានស្ងប់ហើយប្រែទៅជាមូលឡើងមូលឡើងខ្ញុំដឹងរឿងនេះតាមការពិសោធន៍ផ្ទាល់និងតាមការពិសោធន៍របស់អ្នកឯទៀតជាច្រើនប៉ុន្តែខ្ញុំនៅតែនិយាយថាចូលកំប្រើពាក្យបរិកម្មណាមួយចូលកំប្រើរូបភាពណាមួយឲ្យសោះចូលគ្រាន់តែពិនិត្យមើលដង្ហើមសុទ្ធសាធគ្មានអ្វីក្រៅពីដង្ហើមឡើយតើមកពីហេតុអ្វីមានហេតុសំអាងសំហេតុសំផលជាច្រើននៅក្នុងរឿងនេះដើម្បីឲ្យយល់ជាដំបូងគេត្រូវតែដឹងឲ្យច្បាស់ថាតើបច្ចេកទេសកម្មដ្ឋាននេះមានគោលបំណងយ៉ាងដូចម្ដេចបើគោលបំណងនៃការចម្រើនកម្មដ្ឋានគឺធ្វើចិត្តឲ្យមូលធ្វើចិត្តរពិលរពោចឲ្យស្ងប់នោះវាត្រូវហើយគេត្រូវប្រើពាក្យបរិកម្មប្រើរូបភាពឬប្រើមនោគតិមែនហើយគ្មានអ្វីទាស់ខុសទេប៉ុន្តែចំពោះបច្ចេកទេសនេះការធ្វើចិត្តឲ្យមូលការធ្វើចិត្តឲ្យស្ងប់វាគ្រាន់តែជាជំនួយជាមធ្យោបាយមួយតែប៉ុណ្ណោះប៉ុន្តែនេះមិនមែនជាគោលដៅទីបំផុតទេគោលដៅទីបំផុតគឺការធ្វើចិត្តឲ្យបរិសុទ្ធមិនមែនគ្រាន់តែនៅផ្ទៃខាងលើទេតែនៅទីយ៉ាងជ្រៅបំផុតដល់ឫសគល់ដើម្បីផ្លាស់ប្ដូរផ្នត់ចរិតរបស់ចិត្ត
ដែលចេះតែអន្តែអន្តែងគ្រប់វេលានៅក្នុងជីវិតរបស់ខ្លះដែលគេមិនចង់បានចេះតែកើតឡើងរីឯរបស់ដែលគេចង់បានវិញវាមិនកើតឡើងទេដូច្នេះគេក៏តាំងចាប់ផ្ដើមចងចំណងបង្កបង្កើតភាពតានតឹងនិងអំពើអកុសលផ្សេងផ្សេងដូចជាកំហឹងការស្អប់ខ្ពើមការព្យាបាទការឈ្នានីលៈគេចេះតែខំចងចំណងគ្រប់វេលាគេបានប្រែទៅជាចំណងមួយបាច់យ៉ាងជាប់និងយ៉ាងតឹងសរពាង្គកាយទាំងមូលមានភាពតានតឹងរចនាសម្ព័ន្ធចិត្តទាំងមូលក៏មានភាពតានតឹងដែរជួនកាលនៅផ្ទៃខាងលើនៃចិត្តអ្នកអាចសាកល្បងបន្ធូរខ្លួនបន្ធូរចិត្តវាមានប្រយោជន៍ដែរប៉ុន្តែអ្នកមិនដែលដឹងទេថានៅទីជម្រៅមានភាពតានតឹងមានភាពអន្តែអន្តែងជាប់ជានិច្ចដោយមកពីការចងចំណងការបង្កបង្កើតភាពអកុសលតែងតែមានជាប់ជានិច្ចដូច្នេះហើយបានជាការនេះធ្វើឲ្យគេមានទុក្ខយ៉ាងខ្លាំងតើធ្វើដូចម្តេចដើម្បីឲ្យបានរួចចាកផុតពីទុក្ខនេះបច្ចេកទេសនេះនឹងជួយអ្នកឲ្យទៅដល់ទីជម្រៅនៃសេចក្តីពិតពីរចនាសម្ព័ន្ធចិត្តនិងកាយហើយពិសោធន៍ឃើញសេចក្តីពិតពីរចនាសម្ព័ន្ធនេះបច្ចេកទេសនេះនឹងជួយអ្នកឲ្យដឹងតាមការពិសោធន៍ពីរបៀបនិងទីកន្លែងដែលអ្នកចាប់ផ្ដើមបង្កបង្កើតចាប់ផ្ដើមបង្កើនទំហំភាពអកុសលអ្នកត្រូវតែចូលឲ្យដល់ប្រភពនៃទុក្ខរបស់អ្នកលុះត្រាតែធ្វើយ៉ាងនេះទើបអាចចេញផុតពីផ្នត់ទម្លាប់នេះបានអ្នកមិនចង់ថិតនៅក្នុងភាពរងទុក្ខទេប៉ុន្តែដោយមកពីអវិជ្ជាអ្នកនៅតែរងទុក្ខដដែលអ្នកមិនចង់បង្កើនទំហំទុក្ខទេតែអ្នកនៅតែបង្កើនទំហំទុក្ខដដែលពីព្រោះអ្នកមិនដឹងថាតើមានអ្វីកើតឡើងនៅក្នុងខ្លួនទេអ្នកមិនដឹងអ្វីសោះបច្ចេកទេសនេះនឹងជួយអ្នកអរិយបុគ្គលបណ្ឌិតនិងទស្សនវិទូទាំងអស់ក្នុងអតីតកាលបាននិយាយថាត្រូវស្គាល់ខ្លួនឯងលោកបានប្រែទៅជាអរិយបុគ្គលពីព្រោះលោកស្គាល់ខ្លួនឯងលោកបានប្រើរបៀបរុករកសេចក្តីពិតពីក្នុងខ្លួនលោកការស្គាល់ខ្លួនឯងគ្រាន់តែតាមប្រាជ្ញាឆ្លៀវវៃប៉ុណ្ណោះឥតមានប្រយោជន៍អ្វីទេគេត្រូវតែស្គាល់ខ្លួនឯងតាមការជាក់ស្ដែងមានន័យថាតាមការពិសោធន៍តើអ្វីទៅដែលហៅថាខ្ញុំនេះតើរចនាសម្ព័ន្ធកាយរចនាសម្ព័ន្ធចិត្តរចនាសម្ព័ន្ធទាំងពីររួមគ្នានេះឬជាខ្ញុំគេបង្កបង្កើតការប្រកាន់ខ្ជាប់យ៉ាងសម្បើមទៅលើរចនាសម្ព័ន្ធកាយទៅលើរចនាសម្ព័ន្ធចិត្តដោយសម្គាល់រចនាសម្ព័ន្ធទាំងពីរនេះថាជាខ្ញុំកាលណាអ្នកសម្គាល់ចិត្តនិងកាយថាជាខ្លួនឯងហើយបង្កើតការប្រកាន់ខ្ជាប់ទៅលើវានោះទុក្ខដែលកើតឡើងនឹងមានទំហំយ៉ាងធំអ្នកចាប់ផ្ដើមប្រែទៅជាតានតឹងចាប់ផ្ដើមចងចំណងហើយទុក្ខក៏ចាប់ផ្ដើមឡើងការទទួលស្គាល់សភាពបកានេះត្រឹមទៅតាមភក្តីភាពដែលមកពីមានបុគ្គលអ្នកត្រាស់ដឹងមួយអង្គបានសម្ដែងថាដូច្នេះមិនបានការទេអ្នកត្រូវទៅរុករកសេចក្តីពិតពីខ្លួនអ្នកទាំងស្រុងតាមការពិសោធន៍ផ្ទាល់ខ្លួនចិត្តកាយចាប់តាំងពីផ្ទៃខាងលើពីអាការៈខាងក្រៅយ៉ាងក្រោតក្រៀតបំផុតចូលក្នុងកាន់តែជ្រៅទៅជ្រៅទៅល្អិតសុខុមទៅល្អិតសុខុមទៅរហូតដល់ថ្នាក់ល្អិតសុខុមជាទីបំផុតបច្ចេកទេសនេះនឹងជួយអ្នកឲ្យរករកសេចក្តីពិតពីវិស័យកាយនិងចិត្តទាំងមូលតាមរយៈការពិសោធន៍បើគេចង់ពិសោធន៍ឃើញសេចក្តីពិតតាមរយៈការពិសោធន៍គ
គេត្រូវតែធ្វើការនៅក្នុងក្របខណ្ឌកាយមិនមែននៅខាងក្រៅទេបច្ចេកទេសនេះនឹងជួយអ្នកឲ្យរករកសេចក្តីពិតក្នុងក្របខណ្ឌកាយរបស់អ្នកផ្ទាល់ហើយដង្ហើមជាឧបករណ៍មួយយ៉ាងសំខាន់សម្រាប់អ្នកដង្ហើមបរិសុទ្ធដង្ហើមសុទ្ធសាធតាមភាពពិតរបស់វាហើយទៅសំអាងមួយដែលយើងមិនចង់ឲ្យអ្នកប្រើពាក្យបរិកម្មឬប្រើរូបប្រឌិតពិតមែនហើយវាជាហេតុសំអាងតូចទេតែវាក៏ជាហេតុសំអាងមួយសំខាន់ដែរគឺថាកាលណាអ្នកប្រើពាក្យបរិកម្មជាទូទៅអ្នកយកឈ្មោះមកប្រើឈ្មោះព្រះអាទិទេពនេះឬអាទិទេពនោះអ្នកបង្កើតសាសនានេះឬសាសនានោះក្នុងករណីនេះអ្នកត្រូវជាប់តាក់ទងជាមួយនឹងសាសនាឬនិកាយពិសេសណាមួយបច្ចេកទេសនេះចង់ឲ្យអ្នកធ្វើការតាមសេចក្តីពិតសកលបច្ចេកទេសទាំងស្រុងជាបច្ចេកទេសសកលអត់មានជាប់តាក់ទងជាមួយនឹងនិកាយណាមួយឡើយបើអ្នកប្រើរូបប្រឌិតរូបស្រមៃរៀងរូវទ្រង់ទ្រាយព្រះអាទិទេពនេះឬអាទិទេពនោះនោះអ្នកត្រូវតែជាប់តាក់ទងជាមួយនឹងសាសនាឬនិកាយពិសេសណាមួយដូចគ្នាដែរមនុស្សទាំងអស់មិនអាចបប្រតិបត្តិតាមបច្ចេកទេសបែបនេះបានទេអ្នកដែលកាន់និកាយពិសេសនេះនឹងបប្រតិបត្តិតាមរបៀបនេះវាមិនមែនជាការបប្រតិបត្តិសកលទេចូលយល់ថាទុក្ខរបស់យើងជារបស់សកលជំងឺជារបស់សកលកាលណាគេបង្កបង្កើតភាពអកុសលដូចជាកំហឹងការស្អប់ខ្ពើមការព្យាបាទតណ្ហាការភ័យខ្លាចភាពអាត្មានិយមឬភាពអកុសលណាមួយគេប្រែទៅជាតានតឹងទៅជារងទុក្ខមនុស្សទាំងអស់សត្វតែយ៉ាងដូច្នេះកាលណាអ្នកបង្កបង្កើតកំហឹងតើអ្នកដាក់ឈ្មោះឲ្យកំហឹងនេះយ៉ាងដូចម្តេចកំហឹងដែលបានកើតឡើងនេះតើជាកំហឹងគ្រីស្ទៀនកំហឹងស្វីសកំហឹងហិណ្ឌូកំហឹងពុទ្ធមេមិកាកំហឹងអាមេរិកាំងកំហឹងអង់គ្លេសឬកំហឹងរុស្ស៊ីកំហឹងគឺកំហឹងហើយទុកដល់គេពិសោធន៍ឃើញដោយមកពីភាពអកុសលនេះក៏អ្នកមិនអាចដាក់ឈ្មោះឲ្យវាបានថាជាទុកហិណ្ឌូទុកអ៊ីស្លាមទុកគ្រីស្ទៀនទុកស្វីសបានដែរទុកគឺទុកគឺទុកសកលជំងឺជារបស់សកលដូច្នេះអសត់ក៏ត្រូវតែនៅជាសកលដែរអសត់ប្រកាន់ឯកាយមិនអាចជួយបានទេហើយដូច្នេះការចាំបាច់យ៉ាងសំខាន់មួយចំពោះបច្ចេកទេសនេះគឺថាជំហាននីមួយនីមួយដែលអ្នកឈាននៅលើមាគាតាំងពីដើមរហូតដល់គោលដៅទីបំផុតត្រូវនៅជាមួយនឹងសេចក្តីពិតដែលអ្នកពិសោធន៍ឃើញនៅពេលនេះតាមរបៀបនេះពីខណៈមួយទៅខណៈមួយទោះបីសេចក្តីពិតបែបណាក៏ដោយដែលកើតមានឡើងនៅក្នុងក្របខណ្ឌកាយរបស់អ្នកសេចក្តីពិតពីរចនាសម្ព័ន្ធកាយនិងចិត្តគឺអ្នកត្រូវគ្រាន់តែពិនិត្យមើលពិនិត្យមើលតែប៉ុណ្ណោះនេះជារឿងសកលជារឿងដូចគ្នាចំពោះមនុស្សលោកទាំងអស់រួចហើយអ្នកត្រូវបានទៅដល់គោលដៅទីបំផុតចូលកុំលាយឡំការពិសោធន៍របស់អ្នកជាមួយនឹងជំនឿលទ្ធិឬសាសនាទស្សនវិជ្ជាណាមួយរបស់ប្រពៃណីនេះឬប្រពៃណីនោះទោះបីវាត្រឹមត្រូវយ៉ាងណាក្តីពិតប្រាកដយ៉ាងណាក្តីសេចក្តីពិតដែលអ្នកមិនបានពិសោធន៍ឃើញមិនមែនជាសេចក្តីពិតចំពោះខ្លួនអ្នកទេសេចក្តីពិតដែលបុគ្គលត្រាស់ដឹងដូចជាព្រះពុទ្ធព្រះយេស៊ូវគ្រីស្ទឬព្រះមហាម៉ាត់បានពិសោធន៍ឃើញជាសេចក្តីពិតចំពោះព្រះអរិយបុគ្គលអង្គនោះប៉ុន្តែមិនមែនជាសេចក្តីពិតចំពោះអ្នកទេកាលណាអ្នកបានទៅដល់ដំណាក់នេះហើយពិសោធន៍ឃើញដោយខ្លួនឯងនោះទើបវាប្រែទៅជាសេចក្តីពិតចំពោះអ្នកមិនមែននៅមុនពេលនឹងទេដូច្នេះចូលធ្វើការជាមួយនឹងសេចក្តីពិត
ដែលអ្នកពិសោធន៍ឃើញផ្ទាល់នៅក្នុងក្របខណ្ឌកាយរបស់អ្នកពីខណៈមួយទៅខណៈមួយដង្ហើមដែលអ្នកពិសោធន៍ឃើញពីខណៈមួយទៅខណៈមួយដង្ហើមចូលជាសេចក្តីពិតនៅពេលនេះដង្ហើមចេញជាសេចក្តីពិតក្នុងពេលនេះបើវាវែងដឹងថាវាវែងបើវាខ្លីដឹងថាវាខ្លីនោះវាជារបស់សកលមិនមែនជារបស់ប្រកាន់និកាយទេអ្នកមិនអាចនិយាយថាដង្ហើមដែលចូលនេះជាដង្ហើមហិណ្ឌូដង្ហើមគ្រីស្ទៀនដង្ហើមអាមេរិកាំងឬដង្ហើមរុស្ស៊ីបានទេដង្ហើមចូលដង្ហើមចេញដង្ហើមជាសេចក្តីពិតសកលបើអ្នកចេះតែធ្វើការជាមួយនឹងសេចក្តីពិតសកលនេះរហូតទៅបច្ចេកទេសនេះនឹងនាំអ្នកតាំងពីសេចក្តីពិតកករឹងសេចក្តីពិតក្រោតក្រៀតសេចក្តីពិតតាមអាការៈខាងក្រៅនៅផ្ទៃខាងលើរហូតទៅដល់សេចក្តីពិតដែលកាន់តែល្អិតល្អន់ទៅល្អិតល្អន់ទៅហើយនៅពេលដែលអ្នកស្ថិតនៅអស់រយៈពេល10ថ្ងៃនៅទីនេះជារៀងរាល់ថ្ងៃពីថ្ងៃមួយទៅថ្ងៃមួយអ្នកនឹងយល់របៀបដែលអ្នកទម្លុះចូលទៅក្នុងសេចក្តីពិតដែលកាន់តែល្អិតល្អន់ឡើងល្អិតល្អន់ឡើងដោយបែងចែកបំបែកភាគរំលាយធាតុពីថ្ងៃមួយទៅថ្ងៃមួយអ្នកនឹងចូលទៅក្នុងសេចក្តីពិតតាំងពីភាពក្រោតក្រៀតទៅភាពល្អិតល្អន់ឡើងល្អិតល្អន់ឡើងហើយបច្ចេកទេសនេះប្រកាសជានឹងនាំអ្នកទៅដល់ដំណាក់ដែលអ្នកពិសោធន៍ឃើញសេចក្តីពិតយ៉ាងល្អិតល្អន់បំផុតពីកាយពីចិត្តពីធម៌ទាំងឡាយនៅក្នុងចិត្តតាមរយៈការពិសោធន៍រួចហើយនៅពេលមួយអ្នកនឹងរោគរកឃើញវិស័យចិត្តនិងកាយទាំងមូលផងដែរអ្នកអាចនឹងចាញ់ផុតពីវិស័យនេះហើយពិសោធន៍ឃើញរបស់ខ្លះដែលនៅហួសពីចិត្តនិងកាយគ្មានពាក្យសម្ដីណាអាចពន្យល់រឿងនេះបានទេគេត្រូវតែជួបប្រទះត្រូវតែពិសោធន៍ឃើញការពិតចុងបំផុតគឺបរមត្ថសច្ចៈដំណើរការទាំងមូលគឺជាដំណើរការដែលនឹងធ្វើឲ្យអ្នកពិសោធន៍ឃើញសេចក្តីពិតពីខ្លួនអ្នកផ្ទាល់ត្រូវស្គាល់ខ្លួនឯងដំណើរការនៃការស្គាល់ខ្លួនឯងនឹងប្រែទៅជាដំណើរការនៃការស្គាល់ច្បាប់ស្គាល់ធម្មជាតិស្គាល់ច្បាប់សកលនៃធម្មជាតិអ្នកចាប់ផ្ដើមយល់ពីច្បាប់សកលនៃធម្មជាតិនៅពេលដែលអ្នកពិសោធន៍ឃើញសេចក្តីពិតនៅក្នុងខ្លួនគឺជាច្បាប់សកលដែលត្រួតត្រាសកលលោកទាំងមូលទាំងមានវិញ្ញាណទាំងអត់វិញ្ញាណដែលត្រូវអនុវត្តទៅលើមនុស្សទៅលើរបស់ទាំងអស់ការនេះនឹងប្រែទៅជាច្បាស់ណាស់ច្បាប់សកលលោកធ្វើទោសយើងភ្លាមកាលណាយើងធ្វើល្មើសនឹងច្បាប់អ្នកណាធ្វើល្មើសនឹងច្បាប់ត្រូវទទួលទោសភ្លាមភ្លាមនៅក្នុងជាតិនេះហើយកាលណាយើងរស់នៅស្របតាមច្បាប់តាមរបៀបដែលច្បាប់ចង់ឲ្យយើងរស់នៅនោះច្បាប់នឹងផ្ដល់រង្វាន់ដល់យើងការនេះនឹងប្រែទៅជាច្បាស់ណាស់នៅពេលដែលអ្នករុករកសេចក្តីពិតពីខ្លួនសេចក្តីពិតពីកាយសេចក្តីពិតពីចិត្តសេចក្តីពិតទាំងពីររួមបញ្ចូលគ្នាអន្តរកម្មនៃកាយនិងចិត្តដែលកើតឡើងគ្រប់វេលាកាលណាអ្នកចេះតែខំពិនិត្យមើលតាមរបៀបដែលបច្ចេកទេសនេះចង់ឲ្យអ្នកពិនិត្យឲ្យបានត្រឹមត្រូវដោយឥតមានយកអ្វីមកលាយឡំជាមួយនឹងបច្ចេកទេសនេះទេនោះអ្វីៗទាំងអស់នឹងប្រែទៅជាច្បាស់ណាស់ធម្មជាតិនឹងច្បាប់ទាំងមូលនឹងចាប់ផ្ដើមបញ្ចេញខ្លួនឲ្យឃើញសេចក្តីពិតនៃពិភពលោកសេចក្តីពិតនៃលោកសន្និវាសនឹងប្រែទៅជាច្បាស់ណាស់ច្បាប់សកលលោកនឹងប្រែទៅជាច្បាស់ណាស់នៅពេលនោះវាប្រែទៅជាងាយណាស់នឹងរស់នៅស្របទៅតាមរបៀបដែលច្បាប់ចង់ឲ្យយើងរស់នៅហើយជីវិតនឹងពោពេញទៅដោយសុភមង្គលដោយសន្តិភាពសុខដុមរមនាមិនគ្រាន់តែនៅផ្ទៃខាងលើនៃចិត្តតែប៉ុណ្ណោះទេ
សភាវៈទាំងមូលនៃចិត្តនិងកាយទាំងពីររួមបញ្ចូលគ្នានិងពោពេញទៅដោយសន្តិភាពសុខដុមរមនាសុភមង្គលនេះជាគោលដៅនៃបច្ចេកទេសនឹងប៉ុន្តែមិនមែនមានន័យថាក្នុងរយៈពេលតែ10ថ្ងៃអ្នកនឹងបានទៅដល់គោលដៅទីបំផុតទេប៉ុន្តែក្នុងរយៈពេល10ថ្ងៃនេះអ្នកនឹងចេះបច្ចេកទេសនឹងថាតើត្រូវធ្វើការយ៉ាងដូចម្តេចតើត្រូវធ្វើដូចម្តេចដើម្បីនឹងរករកសេចក្តីពិតនៅក្នុងខ្លួនដោយធ្វើដំណើរទៅមុខមួយជំហានម្ដងមួយជំហានម្ដងតាំងពីសេចក្តីពិតក្រោតក្រៀតទៅដល់សេចក្តីពិតកាន់តែលិតអនឡើងលិតអនឡើងដោយឥតមានលាយឡំអ្វីជាមួយនឹងបច្ចេកទេសនេះទេគឺជាសេចក្តីពិតតាមភាពដែលអ្នកពិសោធន៍ឃើញពីខណៈមួយទៅខណៈមួយហើយដើម្បីឲ្យបានសម្រេចគោលដៅនេះជាដំបូងដង្ហើមជាឧបករណ៍មួយសំខាន់ណាស់បើអ្នកលាយឡំពាក្យបរិកម្មឬរូបប្រឌិតជាមួយនឹងដង្ហើមនោះដូចជាខ្ញុំបាននិយាយរួចមកហើយថាការធ្វើចិត្តឲ្យមូលជាការងាយណាស់នេះជាសេចក្តីពិតប៉ុន្តែនៅពេលដែលចិត្តអ្នកបានមូលដោយសារការប្រើពាក្យបរិកម្មឬរូបប្រឌិតអ្នកនឹងភ្លេចពីដង្ហើមអស់ចិត្តអ្នកបានមូលហើយអ្នកចាប់ផ្ដើមពិសោធន៍ឃើញសន្តិភាពនៅផ្ទៃខាងលើនៃចិត្តនៅពេលនោះដំណើរប្រព្រឹត្តទៅដើម្បីនឹងរុករកសេចក្តីពិតពីខ្លួនអ្នកចាប់តាំងពីផ្ទៃខាងលើទៅដល់ទីជម្រៅនឹងត្រូវបាត់បង់អស់ពីព្រោះឧបករណ៍បានត្រូវបាត់បង់ដង្ហើមបរិសុទ្ធដង្ហើមសុទ្ធសាធជាឧបករណ៍មួយសំខាន់ណាស់ដែលនឹងជួយអ្នកឲ្យមានលទ្ធភាពអាចចូលបានយ៉ាងជ្រៅទៅខាងក្នុងហេតុដូច្នេះនៅដំណាក់នេះចូលកុំភ្លេចឧបករណ៍នឹងតទៅថ្ងៃក្រោយអ្នកនឹងមានឧបករណ៍ជាច្រើនថែមទៀតដែលនឹងជួយអ្នកឲ្យចូលបានកាន់តែជ្រៅទៅថែមទៀតនៅពេលឥឡូវនេះដង្ហើមមានសារៈសំខាន់ណាស់ចំពោះអ្នកដង្ហើមសុទ្ធសាធដង្ហើមបរិសុទ្ធឧបមាថាអ្នករោគរោគសេចក្តីពិតពីកាយតើអ្នកស្គាល់អ្វីខ្លះពីកាយអ្នកអ្នកអាចអានសៀវភៅសរីរសាសសៀវភៅកាយវិភាគសាសអ្នកបានឃើញគំនូរផ្សេងផ្សេងឃើញនេះឬឃើញនោះនេះមិនមែនមានន័យថាអ្នកស្គាល់ទេអ្នកមិនស្គាល់តាមការពិសោធន៍ទេវាគ្រាន់តែជាការស្គាល់តាមប្រាជ្ញាឆ្លៀសវៃតែប៉ុណ្ណោះតាមការពិសោធន៍អ្នកដឹងតិចតួចណាស់ពីកាយរបស់អ្នកអ្នកដឹងខ្លះពីសរីរាង្គកាយនៅខាងក្រៅដូចជាដៃជើងភ្នែកឡាក់តើវាធ្វើការវាមានតួនាទីយ៉ាងដូចម្តេចវាធ្វើការស្របទៅតាមចំណង់តាមបំណងតាមបញ្ជារបស់អ្នកបើអ្នកចង់ឲ្យភ្នែកបើកវាបើកឡើងចង់ឲ្យវាបិទវាបិទដៃអ្នកលើកឡើងជើងអ្នកកម្រើកបើអ្នកចង់យ៉ាងណាដៃជើងសរីរាង្គកាយខាងក្រៅចាប់ផ្ដើមធ្វើយ៉ាងនោះប៉ុន្តែសរីរាង្គកាយនៅខាងក្នុងដូចជាបេះដូងសួតក្រលៀនថ្លើមជាដើមតើវាធ្វើការយ៉ាងដូចម្តេចដែរវាមិនធ្វើការតាមបំណងតាមបញ្ជារបស់អ្នកទេបើអ្នកបង្គាប់ទៅបេះដូងឲ្យឈប់ដើរវាមិនឈប់ដើរទេបើអ្នកបង្គាប់ឲ្យវាដើរយឺតយឺតវាមិនដើរយឺតយឺតទេបើអ្នកចង់ឲ្យវាដើរលឿនវាមិនដើរលឿនទេអ្នកមិនអាចត្រួតត្រាវាបានទេឥឡូវនេះយើងលើកគ្រឿងកាយធំធំទាំងនេះទុកមួយអន្លើសិនចុះតើរចនាសម្ព័ន្ធកាយទាំងស្រុងវាយ៉ាងដូចម្តេចដែរវាកើតមកពីផ្នែកបរមាណូតូចតូចពីជនភាពបរមាណូហើយជនភាពនីមួយនីមួយមានសកម្មភាពវាមួយបែបមួយបែបគ្រប់ពេលមានអ្វីអ្វីកើតឡើងនៅទីនោះអ្នកមិនដឹងទេពីព្រោះអ្នកមិនបានពិសោធន៍ឃើញវាបច្ចេកទេសនេះនឹងជួយអ្នកឲ្យពិសោធន៍ឃើញការនឹងប៉ុន្តែអ្នកមិនអាចត្រួតត្រាវាបានទេវាគ្រាន់តែកើតឡើងតាមធម្មជាតិតែប៉ុណ្ណោះ
អ្នកដឹងខ្លះដែរពីរចនាសម្ព័ន្ធកាយនៅផ្ទៃខាងលើនៅផ្ទៃខាងក្រៅដែលអ្វីៗកើតឡើងដោយចេតនាផងដោយអចេតនាផងប៉ុន្តែអ្នកមិនដឹងអ្វីសោះពីអ្វីៗដែលកើតឡើងដោយអចេតនានៅខាងក្នុងអ្នកមិនអាចត្រួតត្រាលើវាបានទេបុគ្គលត្រាដឹងបានរកឃើញឧបករណ៍មួយដែលជួយអ្នកឲ្យពិសោធន៍ឃើញសេចក្តីពិតនៅក្នុងក្របខណ្ឌកាយឧបករណ៍នេះគឺដង្ហើមឧទាហរណ៍ថាមានមនុស្សម្នាក់រស់នៅលើត្រើយទន្លេខាងនេះគេដឹងសេចក្តីពិតនៅត្រើយទន្លេខាងនេះពីព្រោះគេរស់នៅលើត្រើយទន្លេខាងនេះមនុស្សម្នាក់ទៀតឆ្លងកាត់ទន្លេទៅកាន់ត្រើយម្ខាងទៀតត្រឡប់មកវិញហើយក៏និយាយសរសើរជាខ្លាំងពីត្រើយម្ខាងទៀតនោះថាអស្ចារ្យណាស់អស្ចារ្យណាស់រួចហើយគេហាក់ដូចជាសប្បាយរីករាយខ្លាំងណាស់ដោយបានឃើញត្រើយទន្លេម្ខាងទៀតនោះប៉ុន្តែអ្នកដែលអង្គុយអោបដៃនៅត្រើយទន្លេខាងនេះខំសម្រក់ទឹកភ្នែកនិយាយអណ្ដើតអណ្ដោហើយបន់ស្រន់យំសោកថាអោត្រើយទន្លេខាងនោះហើយចូលអ្នកមកទីនេះខ្ញុំចង់ឃើញឯងណាស់ខ្ញុំចង់សប្បាយជាមួយនឹងឯងណាស់ខ្ញុំមិនទៅខាងនោះទេឯងត្រូវតែមកខាងនេះមនុស្សនេះនឹងចេះតែខំយំរហូតអស់មួយជីវិតប៉ុន្តែការនេះមិនអាចសម្រេចបានទេផ្លូវតែមួយដែលគេអាចឃើញទន្លេត្រើយខាងទៀតបានគឺចេញពីត្រើយទន្លេខាងនេះឆ្លងកាត់ទន្លេហើយទៅដល់ត្រើយខាងទៀតវាងាយណាស់យើងត្រូវការស្ពានមួយដែលភ្ជាប់ត្រើយទន្លេខាងនេះទៅខាងនោះដោយសារស្ពាននេះយើងអាចសប្បាយរីករាយហើយឃើញត្រើយខាងទៀតបានដង្ហើមដើរតួនាទីជាស្ពានវិស័យរចនាសម្ព័ន្ធកាយដែលអ្នកស្គាល់នេះដង្ហើមត្រូវតភ្ជាប់ទៅនឹងវិស័យដែលមិនស្គាល់ដែលអ្វីៗកើតឡើងតាមធម្មតាដង្ហើមតភ្ជាប់វិស័យទាំងពីរនេះដង្ហើមជាសកម្មភាពកាយមួយដែលធ្វើការបានពីរយ៉ាងដោយចេតនាផងដោយអចេតនាផងបើអ្នកចង់ដកដង្ហើមដោយចេតនាចង់ដកដង្ហើមវែងនោះអ្នកច្បាស់ជាធ្វើបានបើអ្នកចង់ដកដង្ហើមខ្លីអ្នកអាចធ្វើបានទោះបីអ្នកចង់ឈប់ដកដង្ហើមប្រហែលកន្លះនាទីក៏អ្នកអាចឈប់បានដែរអ្នកមិនបង្គាប់បញ្ជាទៅដង្ហើមទេតាមធម្មតាវាដកចូលដកចេញដកចូលដកចេញដូច្នេះវាដើរបានពីរយ៉ាងហើយនេះហើយបានជាអ្នកប្រើដង្ហើមហើយដល់យកដង្ហើមជាជំនួយអ្នកអាចទៅដល់ត្រើយម្ខាងទៀតនៃសេចក្តីពិតពីរចនាសម្ព័ន្ធកាយនេះគឺកិច្ចការនេះហើយដែលអ្នកចាប់ផ្ដើមធ្វើក្នុងរយៈពេល10ថ្ងៃនេះសេចក្តីពិតជាច្រើនទៀតពីរចនាសម្ព័ន្ធកាយរបស់អ្នកនឹងបញ្ចេញខ្លួនវាមកឲ្យឃើញចូលទៅទូស្គាល់នៅពេលណាដែលអ្នកពិសោធន៍ឃើញវាមិនមែនដោយមកពីធម្មទេសនាទាំងនេះដោយមកពីគ្រូដោយមកពីមានគម្ពីរពិសេសណាមួយដោយមកពីអ្នកវិទ្យាសាស្ត្រណាម្នាក់ឬដោយមកពីមានបុគ្គលត្រាស់ដឹងមានប្រពុតជាដើមបានត្រាស់ថាដូច្នេះទេតែដោយសារតាមការពិសោធន៍ផ្ទាល់របស់អ្នកពីខណៈមួយទៅខណៈមួយដង្ហើមនឹងជួយអ្នកហើយឆាប់ឆាប់នេះអ្នកនឹងយល់ឃើញថាដង្ហើមជួយអ្នកឲ្យរករកវិស័យចិត្តផងដែរជាដំបូងដង្ហើមឃើញហាក់ដូចជាចលនាកាយមួយចូលចេញចូលចេញប៉ុន្តែនៅពេលឆាប់ឆាប់ខាងមុខនេះអ្នកនឹងឃើញថាវាមានការតាក់ទងចិត្តស្និទ្ធណាស់ជាមួយនឹងគ្រឿងសៅមងជាមួយនឹងកិលេសជាមួយនឹងភាពអកុសលរបស់ចិត្តនៅពេលអ្នកបដិបត្តិធម៌អ្នកនឹងឃើញថាកាលណាចិត្តអ្នកចាប់ផ្ដើមវិលវល់នៅក្នុងភាពអកុសលណាមួយដូចជាកំហឹងការស្អប់ខ្ពើមការព្យាបាទការឈ្នានីសតណ្ហាការភ័យខ្លាច
មានភាពអវ័យមួយក៏ដោយដង្ហើមនឹងដើរខុសពីធម្មតាវាមិនដើរធម្មតាទៀតទេវាប្រែទៅជាខ្លាំងបន្តិចវាប្រែទៅជារហ័សបន្តិចហើយកាលណាភាពអកុសលនេះបានកន្លងផុតទៅអ្នកនឹងឃើញថាដង្ហើមត្រឡប់មកជាធម្មតាវិញដង្ហើមមានការតាក់ទងជាខ្លាំងជាមួយនឹងចិត្តជាមួយនឹងភាពអកុសលរបស់ចិត្តសេចក្តីពិតនេះនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងអ្នកមកទីនេះដើម្បីចូលឲ្យទៅដល់ប្រភពនៃបញ្ហារាល់ថ្ងៃគឺប្រភពដើមនៃភាពអកុសលរបស់អ្នកដង្ហើមនេះនឹងជួយអ្នកតាមផ្លូវចិត្តឲ្យចូលទៅដល់ទីជម្រៅនៃបញ្ហាដែលភាពអកុសលកើតឡើងវានឹងជួយអ្នកឲ្យរករកសេចក្តីពិតពីចិត្តអ្នកផងដែរតាមរយៈកាយពេញមួយថ្ងៃអ្នកគ្រាន់តែពិនិត្យមើលដង្ហើមចូលដង្ហើមចេញដង្ហើមចូលដង្ហើមចេញឆ្លងកាត់តាមរន្ធច្រមុះឆ្វេងឆ្លងកាត់តាមរន្ធច្រមុះស្ដាំឆ្លងកាត់តាមរន្ធច្រមុះទាំងពីរខាងអ្នកពិនិត្យមើលវានេះជាការពិតមើលសេចក្តីពិតពីរចនាសម្ព័ន្ធកាយរបស់អ្នកយប់នេះថ្ងៃស្អែកពេញមួយថ្ងៃអ្នកនឹងចាប់ផ្ដើមពិសោធន៍ឃើញសេចក្តីពិតពីរចនាសម្ព័ន្ធកាយដល់ថ្នាក់ល្អិតល្អន់ដល់ថ្នាក់ជ្រៅជាងមុនបន្តិចវាកើតឡើងជានិច្ចកាលតែអ្នកមិនដែលពិសោធន៍ឃើញវាទេឥឡូវនេះអ្នកចាប់ផ្ដើមពិសោធន៍ឃើញវាហើយចូលយល់ថាការរុករកនៅដំណាក់នេះស្ថិតនៅត្រង់ផ្ទៃតូចមួយអ្នកត្រូវរុករកសេចក្តីពិតនៅក្នុងផ្ទៃដែលមានកំណត់នេះដែលមានបបោមាត់លើជាបាតរួមបញ្ចូលផ្ទៃរុនច្រមុះទាំងមូលផងដែរអ្នកត្រូវរក្សាសតិដឹងនៅត្រង់ផ្ទៃផ្លូវចូលទៅរុនច្រមុះផងដង្ហើមឆ្លងកាត់តាមផ្ទៃនេះហើយអ្នកត្រូវតែមានសតិដឹងពីដង្ហើមនេះបើផ្ទៃវាតូចអ្នកនឹងសង្កេតឃើញថាដោយមកពីអ្នកធ្វើការជាមួយនឹងផ្ទៃតូចនេះចិត្តនឹងប្រែទៅជាមុតឡើងមុតឡើងលាត់អនឡាញលាត់អនឡាញឆាប់ចាប់អារម្មណ៍ឡើងឆាប់ចាប់អារម្មណ៍ឡើងវាផ្ដើមចាប់អារម្មណ៍ចំពោះសេចក្តីពិតល្អិតល្អន់បើអ្នកធ្វើការជាមួយនឹងផ្ទៃមួយធំចិត្តមិនប្រែទៅជាមុតដោយងាយយ៉ាងនេះទេហេតុនេះហើយបានជាលោកអ្នកត្រាស់ដឹងចង់ឲ្យអ្នកធ្វើការជាមួយនឹងផ្ទៃតូចមួយមួយថ្ងៃឬពីរថ្ងៃក្រោយមកយើងនឹងបង្រួមផ្ទៃនេះឲ្យចុះតូចថែមទៀតដរាបណាផ្ទៃនៃសតិដឹងត្រូវចុះតូចដរាបនោះចិត្តក៏ប្រែទៅជាមុតឡើងមុតឡើងណាស់ដែរចិត្តប្រែទៅជាមុតឡើងមុតឡើងដើម្បីចាប់អារម្មណ៍ពីសេចក្តីពិតល្អិតល្អន់យប់នេះនឹងថ្ងៃស្អែកអ្នកនឹងចាប់អារម្មណ៍ពីកន្លែងដែលដង្ហើមប៉ះអ្នកប្រហែលជាអាចចាប់អារម្មណ៍ពីកន្លែងនេះនៅក្នុងថ្ងៃស្អែកនេះផងកន្លែងដែលដង្ហើមចូលប៉ះកន្លែងដែលដង្ហើមចេញប៉ះនៅកន្លែងណាមួយនៅក្នុងផ្ទៃដែលកំណត់នេះមិនចាំបាច់ថាវាត្រូវតែមកប៉ះនៅពីពេញផ្ទៃនេះទេនៅកន្លែងណាមួយនៅលើស្បែកក្នុងរន្ធច្រមុះនៅរង្វង់រន្ធច្រមុះខាងក្រៅឬនៅផ្ទៃខាងក្រោមរន្ធច្រមុះលើបបូរមាត់លើនៅក្នុងផ្ទៃកំណត់នេះបើអ្នកដឹងកន្លែងដែលដង្ហើមប៉ះនៅត្រង់ណាចូលគ្រាន់តែមានសតិដឹងចូលកុំធ្វើអ្វីឲ្យសោះបច្ចេកទេសទាំងស្រុងគឺគ្រាន់តែមានសតិដឹងតែប៉ុណ្ណោះបើអ្នកដឹងកន្លែងប៉ះអ្នកត្រូវតែមានសតិដឹងថាមានកន្លែងដង្ហើមប៉ះមួយបើអ្នកមិនដឹងគឺអ្នកមិនដឹងទេអ្នកគ្រាន់តែមានសតិដឹងពីដង្ហើមចូលដង្ហើមចេញតែចូលយកចិត្តទុកដាក់នឹងកន្លែងប៉ះរួចហើយថ្ងៃខានស្អែកអ្នកនឹងសង្កេតឃើញថាអ្នកបានចាប់ផ្ដើមពិសោធន៍ឃើញសេចក្តីពិតល្អិតល្អន់ថែមទៀតហើយថ្ងៃបន្ទាប់មកទៀតសេចក្តីពិតល្អិតល្អន់ថែមទៀតតាមរបៀបនេះអ្នកនឹងផ្លាស់ពីសេចក្តីពិតក្រោតក្រៀតទៅសេចក្តីពិតល្អិតល្អន់ឡើងល្អិតល្អន់ឡើងរហូតដល់សេចក្តីពិតល្អិតល្អន់ជាទីបំផុត
ពីកាយនិងចិត្តផងដែរថ្ងៃនេះគ្មាននរណាប្រាប់អ្នកឲ្យពិនិត្យមើលចិត្តទេប៉ុន្តែដោយអចេតនាអ្នកបានពិនិត្យមើលចិត្តរបស់អ្នករួចស្រេចទៅហើយអ្នកបានសង្កេតឃើញថាតើចិត្តខ្ញុំនេះវាយ៉ាងណាគេបានបង្គាប់អ្នកឲ្យពិនិត្យមើលដង្ហើមអ្នកខំពិនិត្យមើលស្ទើរមិនបានពីដង្ហើមផងចិត្តរត់ទៅបាត់ចិត្តនេះបានរត់ទៅកន្លែងណាមួយបាត់ហើយជាយូរក្រោយមកទើបអ្នកដឹងថាអូតើវាទៅណាបាត់ទៅហើយខ្ញុំមកទីនេះដើម្បីពិនិត្យមើលដង្ហើមហើយជាថ្មីទៀតវាទៅណាបាត់ទៀតរួចហើយមួយដង្ហើមពីរដង្ហើមក្រោយមកវាក៏រត់បាត់ទៅទៀតអ្នកដឹងហើយទាញវាត្រឡប់មកវិញហើយមិនគ្រាន់តែប៉ុណ្ណោះទេកាលណាអ្នកឃើញចិត្តរពលរពួយនឹងចេះតែដើរទេហើយដើរទេទៀតអ្នកក៏មានភាពអន្តរអន្តែងជាខ្លាំងតើចិត្តខ្ញុំនេះវាយ៉ាងណាគ្រាន់តែធ្វើការតាមធម្មតាគឺពីនិតមើលវាមិនអាចធ្វើបានផងវាគ្មានអ្វីនឹងធ្វើទេដង្ហើមមាននៅទីនោះនេះមិនមែនជាការហាត់ដកដង្ហើមទេរួចហើយអ្នកក៏ប្រែទៅជាអស់កម្លាំងដោយមកពីហេតុនេះដង្ហើមមាននៅទីនោះហើយកិច្ចការរបស់អ្នកគឺគ្រាន់តែពិនិត្យមើលប៉ុណ្ណោះវាគ្រាន់តែកើតមានឡើងតែប៉ុណ្ណោះអ្នកអង្គុយលើមាត់ទន្លេទឹកទន្លេកំពុងហូរកិច្ចការដែលអ្នកធ្វើគឺគ្រាន់តែពិនិត្យមើលហើយចិត្តអ្នកមិនអាចទាំងធ្វើកិច្ចការយ៉ាងងាយនេះបានផងអ្នកខកចិត្តជាខ្លាំងអ្នកបង្កបង្កើតភាពអន្តែអន្តែងភាពខឹងរូរៀលអោមិនកើតទេមិនកើតទេរួចអ្នកក៏ប្រឆាំងនឹងបច្ចេកទេសនេះនេះជាផ្នត់ទម្លាប់ចិត្តអ្នកផ្ទាល់គឺថាកាលណារបស់អ្វីមួយដែលមិនចង់បានកើតឡើងអ្នកធ្វើប្រតិកម្មអ្នកធ្វើប្រតិកម្មដោយមានភាពអន្តែអន្តែងភាពខឹងរូរៀលភាពអកុសលផ្សេងផ្សេងនេះហើយជាកិច្ចការដែលអ្នកចាប់ផ្ដើមធ្វើឥឡូវនេះអ្នកចង់ឲ្យចិត្តបានមូលតែមើលចុះវាមិនបានមូលទេហើយអ្នកក៏តាំងធ្វើប្រតិកម្មអោមិនកើតទេមិនកើតទេបច្ចេកទេសនេះចង់ឲ្យអ្នកគ្រាន់តែទទួលស្គាល់ព្រឹត្តិការណ៍ថាចិត្តបានដើរទេបាត់តែប៉ុណ្ណោះនៅពេលនេះវាបានដើរទេបាត់ចូលទទួលស្គាល់ដោយញញឹមថាចិត្តបានដើរទេមិនជាការអីទេដង្ហើមមាននៅឡើយចូលត្រឡប់មករកដង្ហើមវិញទោះយូរឬឆាប់អ្នកនឹងដឹងថាកាលណាអ្នកទទួលស្គាល់ព្រឹត្តិការណ៍ថាចិត្តបានដើរទេនោះអ្នកមិនចាំបាច់ទាញវាមករកដង្ហើមវិញទេវាត្រូវត្រឡប់មករកដង្ហើមវិញដោយឯកឯងអ្នកគ្រាន់តែទទួលស្គាល់ព្រឹត្តិការណ៍ថាចិត្តបានដើរទេតែប៉ុណ្ណោះជាការគ្រប់គ្រាន់ហើយវានឹងត្រឡប់មករកដង្ហើមវិញជាមិនខានដូច្នេះអ្នកចាប់ផ្ដើមពិនិត្យមើលចិត្តមើលធម្មជាតិចិត្តរបស់អ្នកវាចេះតែដើរទេចិត្តចេះតែរត់ចិត្តដើរទេជាចិត្តរពិលរពោចសេចក្តីពិតមួយទៀតតើវាដើរទេទៅណាមានរបស់ច្រើនណាស់អ្នកមិនអាចកត់ទុកបានទេនៅទីនេះគេមិនអនុញ្ញាតឲ្យអ្នកកត់ត្រាអ្វីទេប៉ុន្តែទោះបីជាគេអនុញ្ញាតឲ្យកត់ក៏ដោយក៏គ្មាននរណាម្នាក់អាចកត់ត្រាកន្លែងដែលចិត្តដើរទេបាននោះឡើយគ្រប់វេលាវាថិតនៅតែពីនៅលើមេឃឬនៅក្នុងលោកមួយផ្សេងទៀតតែម្ដងអ្នកមិនអាចកត់ទុកបានទេប៉ុន្តែបើអ្នកពិនិត្យមើលដោយម៉ត់ចត់ទៅអ្នកនឹងឃើញថាមានវិស័យតែពីរទេដែលចិត្តដើរទេគឺវិស័យអនុស្សាវរីយ៍អតីតកាលនិងវិស័យអនាគតកាលអនុស្សាវរីយ៍មួយបានកើតឡើងនៅក្នុងចិត្តអនុស្សាវរីយ៍នេះឬអនុស្សាវរីយ៍នោះនៅពេលនេះហើយក្រោយបន្តិចមកមានអនុស្សាវរីយ៍ខ្លះទៀតប៉ុន្តែអនុស្សាវរីយ៍ខ្លះកើតឡើងយ៉ាងនេះថា
អោមានគេបានថ្មាស់តែដៀលខ្ញុំបានជេរប្រមាថខ្ញុំនៅពេលនោះខ្ញុំមិនដឹងថាតើត្រូវធ្វើយ៉ាងដូចម្តេចទេឥឡូវនេះបើមនុស្សនឹងជេរប្រមាថខ្ញុំទៀតម្ដងនេះខ្ញុំនឹងតបទៅវិញយ៉ាងនេះហើយអ្នកក៏ចាប់ផ្ដើមវិលវល់ទៅក្នុងអនាគតកាលអ្នកចេះតែវិលវល់វិលហើយវិលទៀតទៅក្នុងអនាគតកាលភ្លាមមួយរំពេចនោះគំនិតពីអតីតកាលមួយកើតឡើងហើយអ្នកក៏តាំងវិលវល់ទៅក្នុងអតីតកាលរួចជាថ្មីទៀតអ្នកលោតទៅរកអនាគតកាលហើយអ្នកក៏តាំងវិលវល់ទៅក្នុងអនាគតកាលនេះហើយជាផ្នត់គំនិតរបស់ខ្ញុំវាចេះតែវិលវល់ក្នុងអតីតកាលឬក្នុងអនាគតកាលវាមិនចង់រស់នៅក្នុងបច្ចុប្បន្នកាលនេះទេប៉ុន្តែគេត្រូវតែរស់នៅក្នុងបច្ចុប្បន្នកាលតើអ្នកអាចរស់នៅក្នុងអតីតកាលយ៉ាងដូចម្តេចកើតអតីតកាលបានកន្លងហួសផុតទៅហើយអ្នកមិនអាចទិញវាត្រឡប់មកវិញបានទេហើយអ្នកក៏មិនអាចរស់នៅក្នុងអតីតកាលជាថ្មីបានទៀតឡើយទោះបីអ្នកចាយប្រាក់ដុល្លារទាំងអស់នៅក្នុងពិភពលោកនេះក៏ដោយក៏អ្នកមិនអាចធ្វើការបានទេវាកន្លងផុតរហូតហើយហើយអនាគតកាលគឺអនាគតកាលអ្នកមិនអាចរស់នៅក្នុងអនាគតកាលបានទេលើកលែងតែអនាគតកាលបានប្រែមកជាបច្ចុប្បន្នកាលមើលចុះតើចិត្តបែបណាដែលមិនចង់រស់នៅក្នុងបច្ចុប្បន្ននេះគឺដោយហេតុនេះហើយបានជីវិតថិតនៅអន្តែអន្តែងវាមិនចេះរបៀបរស់នៅទេហើយបច្ចេកទេសទាំងស្រុងបង្រៀនអ្នកពីរបៀបរស់នៅតើត្រូវធ្វើយ៉ាងដូចម្តេចដើម្បីនឹងរស់នៅក្នុងបច្ចុប្បន្នកាលកាលណាអ្នកថិតនៅជាមួយដង្ហើមសូម្បីតែមួយរយៈពេលក៏ដោយក៏ជារយៈពេលនៃសេចក្តីពិតដែរសេចក្តីពិតនៃពេលនេះគឺដង្ហើមចូលដង្ហើមចេញរយៈពេលឯទៀតទាំងអស់កាលណាអ្នកវិលវល់ទៅក្នុងអតីតកាលឬក្នុងអនាគតកាលគឺជាលទ្ធផលនៃផ្នត់ទម្លាប់របស់ចិត្តសេចក្តីពិតមួយទៀតនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងកាលណាចិត្តដើរទេទៅរកអតីតកាលឬទៅរកអនាគតកាលតើវាមានគំនិតបែបណាជាថ្មីទៀតមានគំនិតពីរយ៉ាងជាទីរីករាយឬក៏ជាទីមិនរីករាយកាលណាចិត្តវិលវល់ទៅរកអនុស្សាវរីយ៍ពីអតីតកាលវាអាចជាទីរីករាយឬក៏ជាទីមិនរីករាយកាលណាវាវិលវល់ទៅក្នុងអនាគតកាលគំនិតក្នុងអនាគតកាលជាគំនិតជាទីរីករាយឬក៏ជាទីមិនរីករាយរួចហើយអ្នកនឹងសង្កេតឃើញថាកាលណាចិត្តវិលវល់នឹងអ្វីមួយពីអតីតកាលឬពីអនាគតកាលផ្នែកមួយនៃចិត្តក៏តាំងចាប់ផ្ដើមធ្វើប្រតិកម្មអូខ្ញុំចូលចិត្តណាស់អស្ចារ្យណាស់សភាពការនេះត្រូវតែកើតមានឡើងទៀតកើតហើយកើតទៀតវាក៏ប្រែទៅជាលោភៈរួចហើយទៅជាឧបាទានការប្រកាន់ខ្ជាប់ហើយអ្នកមិនដឹងទេថាចិត្តអ្នកបានបាត់លំនឹងទៅហើយអ្នកបានប្រែទៅជាអន្តែអន្តែងហើយប្រែទៅជារងទុក្ខពីព្រោះអ្នកបានចាប់ផ្ដើមលោភលន់អ្នកបានចាប់ផ្ដើមប្រកាន់ខ្ជាប់ដូចគ្នានេះដែរកាលណាចិត្តវិលវល់នៅក្នុងគំនិតជាទីមិនរីករាយពីអតីតកាលឬពីអនាគតកាលអ្នកឃើញថាផ្នែកមួយនៃចិត្តក៏តាំងចាប់ផ្ដើមធ្វើប្រតិកម្មខ្ញុំមិនចូលចិត្តទេខ្ញុំមិនចូលចិត្តទេហើយភាពមិនចូលចិត្តនេះនឹងប្រែទៅជាការស្អប់ខ្ពើមទៅជាទោសៈមួយរំពេចហើយអ្នកនឹងសង្កេតឃើញថាអ្នកបានបាត់លំនឹងចិត្តទៅហើយអ្នកប្រែទៅជាអន្តែអន្តែងអោនេះជាផ្នត់ចិត្តបច្ចុប្បន្នរបស់ខ្ញុំវាចេះតែធ្វើប្រតិកម្មជាលោភៈជាទោសៈជាការប្រកាន់ខ្ជាប់ជាការស្អប់ខ្ពើមតាមភាសាក្នុងពុទ្ធសម័យនេះគេហៅថារាគៈរាគៈមានន័យថាលោភៈហើយទោសៈមានន័យថាការស្អប់ខ្ពើម
ដូច្នេះគ្រប់ពេលគឺលោភៈទោសៈលោភៈទោសៈគ្រប់ពេលគឺអន្តរអន្តែងអន្តរអន្តែងតើមកពីហេតុអ្វីបានជាមានលោភៈនេះតើមកពីហេតុអ្វីបានជាមានទោសៈនេះពីព្រោះគេមិនដឹងថាតើមានអ្វីកើតឡើងនៅក្នុងទីជម្រៅខាងក្នុងចិត្តទេផ្ទៃខាងលើនៃចិត្តរវល់តែនឹងរបស់នៅខាងក្រៅហើយគេមិនស្គាល់ទីជម្រៅនៃចិត្តដែលមានទុក្ខមានលោភៈមានទោសៈមានភាពអន្តរអន្តែងកើតមានឡើងនោះទេនេះហើយដែលគេហៅថាមោហៈសេចក្តីល្ងង់ខ្លៅចិត្តល្ងង់ខ្លៅណាស់ជួនកាលអ្នកសង្កេតឃើញថាចិត្តល្ងង់ខ្លៅខ្លាំងណាស់គំនិតមួយកើតឡើងនៅក្នុងចិត្តពីអតីតកាលឬទៅអនាគតកាលមិនជាអ្វីទេជាទីរីករាយឬជាទីមិនរីករាយមិនជាអ្វីទេគំនិតមួយបានកើតឡើងនៅក្នុងចិត្តហើយមិនទាន់ទាំងបានចប់រឿងមួយផងគំនិតថ្មីមួយទៀតក៏ចាប់ផ្ដើមទៀតគំនិតដែលមិនតាក់ទងគ្នាសោះគំនិតគ្មានក្បាលគ្មានកន្ទុយនេះជាភាពប្រទេសប្រដាគ្មានអ្វីក្រៅពីភាពប្រទេសប្រដាទេអ្នកនិយាយថានរណាម្នាក់ជាមនុស្សលប់សតិពីព្រោះគំនិតមនុស្សនឹងគ្មានក្បាលគ្មានកន្ទុយអ្វីទេឧទាហរណ៍ថាអ្នកឃើញមនុស្សលប់សតិម្នាក់ស្រេកឃ្លានខ្លាំងណាស់អស់រយៈពេល 3-4 ថ្ងៃមកហើយអ្នកមានចិត្តអាណិតអាសូរក៏ឲ្យមហូបមួយចានពេញទៅគាត់គាត់សប្បាយចិត្តណាស់គាត់អង្គុយចុះពីព្រោះគាត់ឃ្លានគ្រាន់តែចាប់មហូបបានមួយដុំតូចហើយមុននឹងហាមាត់លេបផ្នត់គំនិតរបស់គាត់ក៏បានផ្លាស់ប្ដូរឥឡូវនេះគាត់គិតថាអោខ្ញុំនៅក្នុងបន្ទប់ទឹកខ្ញុំកំពុងងូតទឹកនេះជាសាប៊ូមួយដុំហើយគាត់ក៏យកមហូបអាហារនោះមកដោះនៅលើខ្លួនហើយមុននឹងដោះរួចគំនិតមួយទៀតក៏កើតមានឡើងថាអោមនុស្សដែលមកនេះជាសត្រូវនឹងខ្ញុំវាមករកសម្លាប់ខ្ញុំតែមុននឹងឲ្យវាសម្លាប់ខ្ញុំខ្ញុំត្រូវតែសម្លាប់វាតើសម្លាប់វាយ៉ាងម៉េចនេះជាក្របបែកដៃបើខ្ញុំបោះទៅវានឹងត្រូវស្លាប់ហើយមនុស្សនេះក៏បោះមហូបអាហារទាំងអស់ចោលទៅនេះជាមនុស្សវិកលចរិតគំនិតគាត់ឥតមានក្បាលឥតមានកន្ទុយអ្វីឡើយមនុស្សទាំងអស់នឹងដឹងថាតើគេវិកលចរិតបែបណាគំនិតអ្នកគ្មានក្បាលគ្មានកន្ទុយទេរឿងមួយចាប់ផ្ដើមឡើងភ្លាមមួយរំពេចនោះរឿងមួយផ្សេងទៀតក៏ចាប់ផ្ដើមឡើងដែររួចហើយផ្សេងមួយទៀតក៏ចាប់ផ្ដើមឡើងទៀតអោភាពចំគួតនេះហៅថាមោហៈសេចក្តីល្ងង់ខ្លៅសេចក្តីល្ងង់ខ្លៅគឺគំនិតដែលគ្មានក្បាលគ្មានកន្ទុយទេប៉ុន្តែទោះបីជាគំនិតមានក្បាលមានកន្ទុយក៏ដោយក៏អ្នកមិនដឹងរបៀបដែលអ្នកបង្កបង្កើតភាពអកុសលនៅក្នុងចិត្តមិននឹងរបៀបដែលអ្នកបានបង្កបង្កើតទុកទេការនេះនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងតាមការពិសោធន៍នៅពេលដែលអ្នកចូលកាន់តែជ្រៅទៅជ្រៅទៅអន្តរកម្មឥទ្ធិពលទាញគ្នាទៅវិញទៅមកនៃចិត្តនិងកាយនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងហើយអ្នកត្រូវតែធ្វើការដើម្បីឲ្យបានសម្រេចយ៉ាងនេះអ្នកត្រូវតែធ្វើតាមរបៀបដែលបច្ចេកទេសនេះចង់ឲ្យអ្នកធ្វើរួចហើយការនេះនឹងប្រែទៅជាងាយទៅវិញចូលកុំផ្ដន់ទាទោសចំពោះបច្ចេកទេសដែលអ្នកបានបដិបត្តិពីមុនអ្នកប្រហែលជាធ្លាប់បានជាប់ជំពាក់ជាមួយនឹងពិធីបុណ្យពិធីសាសនាផ្សេងផ្សេងពីមុនមុនមកដែរតែចូលកុំផ្ដន់ទាទោសពិធីទាំងនោះប៉ុន្តែក្នុងរយៈពេល10ថ្ងៃនេះអ្នកបានចូលមកដើម្បីនឹងសាកល្បងបច្ចេកទេសនេះដោយសុចរិតដោយយុត្តិធម៌ដើម្បីទទួលលទ្ធផលឲ្យបានយ៉ាងប្រសើរបំផុតពីរយៈពេល10ថ្ងៃនេះចំណាយពេល10ថ្ងៃនៃជីវភាពជាក្រហស្ថមិនមែនជាការងាយទេក្រហស្ថមានការទទួលខុសត្រូវច្រើនបែបច្រើនយ៉ាងណាស់ការដើរចោលកិច្ចការទាំងអស់ហើយចូលមកទីនេះ
ដើម្បីនឹងរករកមើលថាតើដង្ហើមនេះជាអ្វីតើចិត្តជាអ្វីតើគោលបំណងយ៉ាងដូចម្ដេចគោលបំណងមួយសំខាន់ណាស់វានឹងជួយអ្នកឲ្យចេះរបៀបរស់នៅដោយសន្តិភាពនិងដោយសុខដុមរមនារបៀបដើម្បីនឹងពិសោធន៍ឃើញសន្តិភាពនិងសុខដុមរមនានៅក្នុងខ្លួននិងរបៀបដើម្បីបង្កបង្កើតតែសន្តិភាពនិងសុខដុមរមនាចំពោះអ្នកដទៃឥឡូវនេះកាលណាអ្នកបង្កបង្កើតភាពអកុសលអ្នកក្លាយទៅជារងទុក្ខអ្នកណាមួយបង្កបង្កើតភាពអកុសលអ្នកនោះមុខជានឹងក្លាយទៅជារងទុក្ខហើយគេមិនរក្សាភាពរងទុក្ខនេះសម្រាប់តែខ្លួនគេទេកាលណាអ្នកបង្កបង្កើតភាពអកុសលហើយក្លាយទៅជារងទុក្ខនោះអ្នកក៏តាំងសាព្រោះភាពរងទុក្ខនេះទៅឲ្យអ្នកដទៃផងដែរអ្នកធ្វើឲ្យបរិយាកាសទាំងស្រុងនៅជុំវិញខ្លួនប្រែទៅជាតានតឹងយ៉ាងខ្លាំងអ្នកណាមកប្រស្រ័យតាក់ទងជាមួយនឹងអ្នកនឹងប្រែទៅជាតានតឹងប្រែទៅជារងទុក្ខនេះមិនមែនជារបៀបរស់នៅត្រឹមត្រូវទេវិបស្សនានឹងបង្រៀនអ្នកពីរបៀបរស់នៅត្រឹមត្រូវមួយពីច្បាប់ចរិយាមួយរបៀបរស់នៅដោយសន្តិភាពនិងសុខដុមរមនានៅក្នុងខ្លួននិងរបៀបបង្កបង្កើតសន្តិភាពនិងសុខដុមរមនាចំពោះអ្នកដទៃហើយការនេះនឹងសម្រេចទៅបានលុះត្រាតែអ្នករករកសេចក្តីពិតពីធម្មជាតិបច្ចុប្បន្ននៃចិត្តនិងកាយអ្នកផ្ទាល់ពីធម្មជាតិនៃច្បាប់សកលលោកទាំងអស់នេះគេត្រូវតែពិសោធន៍ឃើញរួចហើយអ្នកនឹងសង្កេតឃើញថាមានការផ្លាស់ប្ដូរមួយកើតឡើងនៅក្នុងខ្លួនការផ្លាស់ប្ដូរដើម្បីឲ្យបានល្អប្រសើរថែមទៀតដើម្បីឲ្យបានសម្រេចអ្នកត្រូវតែធ្វើការដោយតឹងរឹងហើយចំពោះរឿងនេះមានការទូន្មានសំខាន់សំខាន់ខ្លះមានការដាស់តឿនខ្លះដើម្បីឲ្យអ្នកប្រើពេល9ថ្ងៃនេះឲ្យបានយ៉ាងប្រសើរជាទីបំផុតរបស់មួយយ៉ាងសំខាន់គឺថាកិច្ចការដែលអ្នកកំពុងតែធ្វើនេះជាកិច្ចការមួយប្រណិតណាស់តាមពិតគឺជាការវះកាត់មួយយ៉ាងជ្រៅនៅក្នុងចិត្តរបស់អ្នកផ្ទាល់ហើយកាលណាអ្នកធ្វើការវះកាត់មួយយ៉ាងជ្រៅគ្រឿងស្មុគស្មាញចាក់ឬយ៉ាងជ្រៅនឹងចាប់ផ្ដើមឡើងចេញមកផ្ទៃខាងលើតាមធម្មតាកាលណាអ្នកវះបើកមុខរបួសខ្ទុះនឹងចាប់ផ្ដើមហូរចេញមកផ្ទៃខាងលើវាចេញមកដើម្បីជាប្រយោជន៍របស់អ្នកផ្ទាល់ប៉ុន្តែដំណើរការទាំងស្រុងដែលវះកាត់នៅលើមុខរបួសនឹងធ្វើឲ្យខ្ទុះចេញគឺជាការមួយដែលឈឺចាប់ខ្លាំងណាស់អ្នកនឹងត្រូវប្រឈមមុខនឹងវាចូលទទួលយល់ព្រមដោយក្លាហានថាអ្នកត្រូវតែវះបើកមុខរបួសដើម្បីនឹងយកខ្ទុះចេញហើយការឈឺចាប់ទាំងប៉ុន្មានគឺដើម្បីជាប្រយោជន៍ផ្ទាល់របស់អ្នកដូចជាខ្ញុំបាននិយាយរួចមកហើយថាការលំបាកផ្សេងផ្សេងដែលអ្នកពិសោធន៍ឃើញនៅក្នុងថ្ងៃនេះគឺជាផ្នែកមួយនៅក្នុងរឿងនេះអ្នកចាប់ផ្ដើមធ្វើការវះកាត់មួយនៅក្នុងចិត្តរបួសត្រូវបានវះបើកមុខហើយខ្ទុះក៏បានចេញមកផ្ទៃខាងលើឥឡូវនេះអ្នកត្រូវតែប្រឈមមុខនឹងការឈឺចាប់នឹងប្រឈមមុខដោយញញឹមឧទាហរណ៍មួយនៅបូព៌ាប្រទេសកាលណាស្រីមេផ្ទះធ្វើម្ហូបអាហារគេប្រើចង្ក្រានធ្យូងនិងធ្យូងដុតឲ្យឆេះកាលណាម្ហូបឆ្អិនគេលែងត្រូវការភ្លើងទៀតហើយគេទុកធ្យូងនេះសម្រាប់ប្រើទៅថ្ងៃក្រោយទៀតដូច្នេះដើម្បីពន្លត់ភ្លើងគេយកទឹកមួយកំប៉ុងទៅចាក់នៅលើធ្យូងដែលកំពុងឆេះធម្មជាតិភ្លើងធ្យូងក្តៅខ្លាំងណាស់ធម្មជាតិទឹកគឺត្រជាក់កាលណាធាតុត្រជាក់និងធាតុក្តៅប៉ះគ្នាវាបង្កើតជាប្រតិកម្មមួយយ៉ាងខ្លាំងឈុងមានលិសូឈុងមួយចេញមកគាត់យកទឹកទៅចាក់ទៀតហើយក៏លិសូឈុងទៀតបើគាត់ចេះតែចាក់ទឹកថែមហើយថែមទៀតឈុង
ឈុងឈុងរហូតទាល់តែកម្ដៅធ្យូងធ្លាក់ចុះមកស្មើនឹងកម្ដៅទឹកនោះវាមិនក្ដៅទៀតទេអ្នកអាចចាក់ទឹកមួយធុងក៏វាអត់មានឈុងទៀតទេដូច្នេះចូលយល់ថាអ្នកអាចធ្វើការមួយម៉ោងហើយក្នុងរយៈពេលមួយកាលណាចិត្តគ្រាន់តែថិតនៅជាមួយនឹងដង្ហើមចូលដង្ហើមចេញដែលជាសេចក្តីពិតនៅពេលនេះគ្មានសេចក្តីល្ងង់ខ្លៅទេនេះជាសេចក្តីពិតគ្មានការស្រមៃគ្មានការលោភលន់ចង់បានគ្មានការស្អប់ខ្ពើមទេកាលណាមានដង្ហើមមួយចូលអ្នកមិនលោភលន់ថាខ្ញុំចង់បានដង្ហើមថែមទៀតទេដង្ហើមមាននៅទីនោះមិនចាំបាច់លោភលន់ទេហើយកាលណាមានដង្ហើមមួយចេញអ្នកមិនចាំបាច់និយាយថាខ្ញុំចង់បានដង្ហើមនោះទេវាចេញទៅខាងក្រៅដើម្បីនឹងត្រឡប់ចូលមកវិញអ្នកគ្រាន់តែនៅជាឧបេក្ខាអ្នកគ្រាន់តែពិនិត្យមើលតែប៉ុណ្ណោះរយៈពេលពិសេសនេះកាលណាចិត្តអ្នកស្ថិតនៅជាមួយនឹងឧបេក្ខាអ្នកពិនិត្យមើលសេចក្តីពិតតាមភាពពិតរបស់វាគ្មានអវិជ្ជាជាមួយនឹងសេចក្តីពិតគ្មានលោភៈគ្មានទោសៈទេរយៈពេលពិសេសនេះជារយៈពេលអស្ចារ្យណាស់ក្នុងរយៈពេលនេះចិត្តមួយផ្នែកមានភាពបរិសុទ្ធណាស់ប៉ុន្តែអ្នកនៅតែមានគ្រឿងសៅហ្មងជាច្រើននៅខាងក្នុងគ្រឿងសៅហ្មងនិងភាពអកុសលទាំងអស់ដែលអ្នកបានកោទុកនៅក្នុងទីជម្រៅនៃចិត្តភាពបរិសុទ្ធនៃពេលនេះប៉ះនឹងគ្រឿងសៅហ្មងបង្កើតឲ្យមានការផ្ទុះមួយយ៉ាងធំមានការផ្ទុះភ្នំភ្លើងមួយយ៉ាងធំរួចហើយវាឡើងមកផ្ទៃខាងលើមានការឈឺចុកចាប់នៅត្រង់ជើងនៅខ្នងនៅក្បាលអោមានភាពមិនស្រួលចាណាស់គួរតែខ្ញុំរត់ចេញពីទីនេះនេះមិនមែនជាប្រយោជន៍ចំពោះខ្ញុំទេភាពមិនស្រួលទាំងអស់នេះមុខជានឹងកើតឡើងចូលបដិញ្ញាចិត្តយ៉ាងមើងម៉ាត់ថានេះជាការវះកាត់នៅក្នុងចិត្តខ្ញុំកាលណាមានការវះកាត់ផ្នែកកាយអ្នកត្រូវតែមានគ្រូពេទ្យម្នាក់ធ្វើការវះកាត់នេះមានមនុស្សខាងក្រៅម្នាក់មានមនុស្សផ្សេងម្នាក់ហើយគេចាក់ថ្នាំស្ពឹកឲ្យអ្នកមិនដឹងថាមានអ្វីកើតឡើងទេប៉ុន្តែនៅទីនេះអ្នកត្រូវតែធ្វើការវះកាត់ដោយខ្លួនឯងគ្មានឋានស្ពឹកទេហើយអ្នកត្រូវតែប្រឈមមុខនឹងអ្វីអ្វីទាំងអស់ដែលកើតឡើងនៅពេលនេះចូលមានសេចក្តីក្លាហានចូលប្រឈមមុខនឹងការលំបាកទាំងអស់នេះវាមានប្រយោជន៍ចំពោះអ្នកនេះហើយជារបៀបដើម្បីនឹងផ្លាស់ប្ដូរផ្នត់ទម្លាប់នៃចិត្តរបស់អ្នកចូលប្រឈមមុខនឹងវាហើយពង្រីកកម្លាំងចិត្តឲ្យខ្លាំងឡើងពីព្រោះឥតមានប្រើឋានស្ពឹកទេអ្នកត្រូវតែពង្រីកគុណភាពកម្លាំងចិត្តឲ្យរីកចម្រើនឡើងកម្លាំងចិត្តមួយគឺថាអ្នកត្រូវតែគោរពច្បាប់បញ្ញត្តិទាំងអស់ឲ្យដូចជានៅពេលដែលអ្នកចូលទៅមន្ទីរពេទ្យយើងមិនហៅថាមន្ទីរពេទ្យព្យាបាលជំងឺចិត្តទេមែនហើយអ្នកមកទីនេះដើម្បីធ្វើចិត្តឲ្យបរិសុទ្ធដើម្បីធ្វើចិត្តឲ្យមានសុខភាពល្អអ្នកត្រូវតែគោរពច្បាប់បញ្ញត្តិទាំងអស់ច្បាប់បញ្ញត្តិមួយគឺថាក្នុងរយៈពេល10ថ្ងៃនេះអ្នកមិនអាចចេញក្រៅបានទេមុននឹងចូលរួមធម្មសិក្សាគេបានសួរអ្នកដែលចង់មកចូលរួមថាតើអ្នកសុខចិត្តស្ថិតនៅទីនេះអស់រយៈពេល10ថ្ងៃឬទេហើយកាលណាអ្នកនោះចូលមករួមធម្មសិក្សាគេក៏បានសួរទៀតថាតើអ្នកសុខចិត្តឬទេចូលមើលចូលអានច្បាប់បញ្ញត្តិទាំងអស់នេះចូលចុះហត្ថលេខារបស់អ្នកផងដែរតើអ្នកសុខចិត្តឬទេរួចហើយមានគេធ្វើសន្ទរកថាខ្លីមួយថាតើអ្នកសុខចិត្តឬទេអ្នកមកទីនេះ10ថ្ងៃប៉ុន្តែតាមការពិសោធន៍របស់មនុស្សជាច្រើនអ្នកយើងសង្កេតឃើញថានៅពេលដែលថ្ងៃទី1នេះបានកន្លងផុតទៅការវះកាត់ក៏បានចាប់ផ្ដើមឡើងនៅថ្ងៃទី2ភាពអន្តរអន្តែងកើតមានឡើងមិនមែនគ្រប់គ្នាទាំងអស់ទេប៉ុន្តែអ្នកខ្លះដែលមានចិត្តទន់ខ្សោយគេក៏មានចិត្តចង់រត់ចេញពីទីនេះ
អោនេះមិនមែនមានប្រយោជន៍ចំពោះខ្ញុំទេចាំពេលក្រោយវិញខ្ញុំនឹងចូលមកនៅពេលក្រោយទៀតចុះហើយគេក៏ចង់រត់ចេញពីទីនេះរួចហើយនៅថ្ងៃទី4ការវះកាត់យ៉ាងជ្រៅមួយចាប់ផ្ដើមឡើងហើយនៅថ្ងៃទី5គេចូលកាន់តែជ្រៅថែមទៀតនៅពេលដែលគេបានទៅដល់ថ្ងៃទី6ភាពអន្តរអន្តែងនឹងកើតមានឡើងជាថ្មីទៀតចំពោះអ្នកខ្លះខ្ញុំចង់រត់ចេញពីទីនេះខ្ញុំចង់រត់ចេញពីទីនេះថ្ងៃទី2និងថ្ងៃទី6មានភាពអន្តរអន្តែងជាខ្លាំងចូលអ្នកប្រឈមមុខនឹងភាពអន្តរអន្តែងនេះដោយក្លាហានដោយបដិញ្ញាចិត្តថាខ្ញុំមកទីនេះកំណត់10ថ្ងៃខ្ញុំត្រូវតែយកគ្រឿងសៅមកនេះពីទីជំរៅនៅខាងក្នុងខ្ទុះរបួសរបស់ខ្ញុំទាំងអស់ត្រូវតែចេញមកក្រៅវាជាការឈឺចាប់មែនហើយតែវាមានប្រយោជន៍ចំពោះខ្ញុំខ្ញុំត្រូវតែប្រឈមមុខនឹងវាតាមរបៀបដូចគ្នានេះដែរបើអ្នកចូលទៅមន្ទីរពេទ្យមួយដែលកំពុងតែធ្វើការវះកាត់ហើយការវះកាត់ទៅនឹងបានពាក់កណ្ដាលឧបមាថាអ្នកនិយាយទៅកាន់គ្រូពេទ្យថាទេទេលោកគ្រូពេទ្យប៉ុណ្ណឹងសិនបានហើយខ្ញុំនឹងត្រឡប់មកវិញនៅពេលក្រោយដើម្បីនឹងឲ្យលោកគ្រូពេទ្យធ្វើការវះកាត់តទៅទៀតធ្វើយ៉ាងនេះមិនកើតទេគ្រូពេទ្យមិនអនុញ្ញាតឲ្យអ្នកធ្វើដូច្នេះទេហើយគ្រូពេទ្យនៅទីនេះក៏មិនអនុញ្ញាតឲ្យអ្នកដែរការដើរចេញពីទីកន្លែងនៃពាក់កណ្ដាលធម្មសិក្សាមិនល្អចំពោះអ្នកទេដូច្នេះចូលបដិញ្ញាចិត្តថាអ្នកមិនដើរចេញពីទីនេះទេចូលទុកឲ្យអ្វីៗកើតឡើងចុះការបដិញ្ញាចិត្តមួយទៀតគឺថាអ្នកត្រូវគោរពច្បាប់បញ្ញត្តិទាំងអស់ជាពិសេសគឺការគោរពកាលវិភាគអ្នកទទួលបញ្ញត្តិថាត្រូវនៅក្នុងធម្មសាលនៅម៉ោង8ព្រឹកអ្នកត្រូវតែមកនៅទីនេះ2-3នាទីមុននៅម៉ោង8អ្នកអង្គុយពេនពេនហើយក៏ចាប់ផ្ដើមចម្រើនកម្មដ្ឋានបើអ្នកមកនិយាយបបាច់បបោជជែកគ្នានៅត្រែត្រតដើរមើលនេះឬមើលនោះហើយយឺតអស់4-10នាទីធ្វើយ៉ាងនេះមិនកើតទេនៅម៉ោង8អ្នកត្រូវតែចាប់ផ្ដើមនៅម៉ោង8ពេលនេះមួយនេះមួយមានតម្លៃណាស់ចំពោះអ្នករួចហើយនៅពេលចម្រើនកម្មដ្ឋានអ្នកត្រូវតែចម្រើនពីម៉ោង8ទៅម៉ោង11ចូលចម្រើនកម្មដ្ឋានមិនត្រូវគិតថាឥឡូវនេះមានពេលច្រើនណាស់ខ្ញុំអង្គុយ1ម៉ោងគ្រប់គ្រាន់ហើយគួរតែខ្ញុំបោកគក់ខោអាវហើយងូតទឹកគួរតែខ្ញុំធ្វើនេះឬធ្វើនោះធ្វើយ៉ាងនេះមិនកើតទេពេលចម្រើនកម្មដ្ឋានត្រូវតែមានការបដិញ្ញាចិត្តយ៉ាងមឹងមាត់ការបដិញ្ញាចិត្តយ៉ាងមឹងមាត់មួយទៀតគឺថា3ដងក្នុងមួយថ្ងៃព្រឹកពីម៉ោង8ទៅ9ពេលរសៀលពីម៉ោង2កន្លះទៅ3កន្លះនឹងពេលល្ងាចពីម៉ោង6ទៅម៉ោង7អ្នកត្រូវតែនៅក្នុងធម្មសាលចូលទុកឲ្យអ្វីៗកើតឡើងចុះអ្នកបដិញ្ញាចិត្តថាមិនដើរចេញពីធម្មសាលទេអ្នកអាចប្រែមកគួយបានមិនជាការអីទេ3-4ថ្ងៃក្រោយមកអ្នកមិនបាច់ទាំងផ្លាស់ប្ដូរមកគួយផងនៅដំណាក់នេះអ្នកអាចផ្លាស់ប្ដូរមកគួយបានតែចូលថត់នៅក្នុងធម្មសាលធ្វើយ៉ាងនេះនឹងនាំឲ្យចិត្តអ្នកមានកម្លាំងរឹងប៉ឹងល្អការបដិញ្ញាចិត្តយ៉ាងមឹងមាត់នឹងជួយអ្នកការដាស់តឿនមួយទៀតគឺថាគេអនុញ្ញាតឲ្យអ្នកសម្រាននៅលំនៅឋានកាលណាអ្នកអស់កម្លាំងខ្លាំងប៉ុន្តែអ្នកមិនត្រូវសម្រានឲ្យលើសពី5នាទីទេអ្នកស្រួលខ្លួនណាស់នៅពេលដេកសម្រាកហើយក៏និយាយថាហេតុយ៉ាងដូចម្ដេចក៏ត្រឹមតែ5នាទីការកម្រិតនេះប្រហែលសម្រាប់តែមនុស្សល្ងងខ្លាំងទេខ្ញុំជាមនុស្សរវីរវ័យខ្ញុំមិនងុយដេកទេខ្ញុំដឹងថាខ្ញុំមានសតិដឹងពីនឹងហើមតើវាមានការអីទាស់ខុស10នាទី10នាទីហើយខ្ញុំមានសតិដឹងពីនឹងហើមខ្ញុំជាមនុស្សរវីរវ័យណាស់
មិនអីទេ15នាទីអ្នកនឹងងងុយដេកកន្លះម៉ោងអ្នកក៏តាំងស្រមុកខ្ទរហើយកាលណាមានអ្នកនៅក្នុងបន្ទប់ដេកជាមួយអ្នកឃើញអ្នកស្រមុកគេក៏តាំងគិតថាអាអស្ចារ្យណាស់ខ្ញុំគួរតែដេកសម្រាកដែររួចក៏តាំងស្រមុកខ្ទរបន្ទប់ដេកទាំងមូលប្រែទៅជាបន្ទប់ស្រមុកជំរំទាំងមូលមជ្ឈមណ្ឌលកម្មដ្ឋានទាំងមូលក៏ប្រែទៅជាមជ្ឈមណ្ឌលស្រមុកអ្នកមកទីនេះដើម្បីនឹងថត់នៅជាអ្នកភ្នាក់ដឹងខ្លួននៅរវាងរវៃគ្រប់ពេលទាំងអស់ហើយដូច្នេះចូលទម្រេតខ្លួនសម្រាកកុំឲ្យលើសពី5នាទីរួចហើយចូលអង្គុយចម្រើនកម្មដ្ឋានជាថ្មីទៀតហើយធ្វើការក្នុងឥរិយាបថអង្គុយឲ្យបានកាន់តែច្រើនឡើងច្រើនឡើងគ្រោះថ្នាក់មួយទៀតគឺនៅក្នុងដំណាក់នេះចូលធ្វើការតែក្នុងបន្ទប់ចូលធ្វើការនៅក្នុងផ្ទះបើអ្នកអង្គុយចម្រើនកម្មដ្ឋាននៅខាងក្រៅនៅកណ្ដាលថ្ងៃកណ្ដាលខ្យល់នោះវាមិនល្អទេដល់ថ្ងៃក្រោយត្រូវមែនហើយព្រះសម្មាសម្ពុទ្ធបានត្រាស់ជាប្រពុតដោយគង់នៅក្រោមដើមឈើមួយដើមនៅកណ្ដាលវាលកណ្ដាលវេហាប៉ុន្តែវាត្រូវតែឲ្យមានការចេះដឹងយ៉ាងច្រើនពីការចម្រើនកម្មដ្ឋានសិននៅដំណាក់នេះបើអ្នកចម្រើនកម្មដ្ឋាននៅខាងក្រៅនោះខ្យល់ដែលមកប៉ះនឹងរុនច្រមុះឬនៅផ្ទៃខាងក្រោមរុនច្រមុះមិនអាចធ្វើឲ្យអ្នកដឹងពីដង្ហើមដែលប៉ះយ៉ាងស្រាលបានទេដូច្នេះចូលកុំអង្គុយនៅខាងក្រៅនៅពេលឈប់សម្រាកវាមិនជាការអីទេប៉ុន្តែនៅពេលម៉ោងចម្រើនកម្មដ្ឋានវាមានពន្លឺចាំងមកលើភ្នែកអ្នកដែលបិទហើយដែលមកពីហេតុនេះអ្នកមិនអាចចូលឲ្យបានជ្រៅទៅក្នុងចិត្តបានទេដូច្នេះចូលចម្រើនកម្មដ្ឋាននៅក្នុងផ្ទះជាដរាបនេះជាការសំខាន់ណាស់សម្រាប់អ្នករួចហើយមានគ្រោះថ្នាក់មួយទៀតឥឡូវនេះដោយបានថត់នៅទីនឹងអរិយៈពេល24ម៉ោងរួចមកហើយអ្នកបានដឹងថានៅទីនេះឥតមានអាហារពេលល្ងាចទេហើយនៅម៉ោង11ព្រឹកនៅពេលដែលអ្នកឈរបន្តកន្ទុយគ្នាដើម្បីទទួលអាហារពេលថ្ងៃត្រង់អ្នកអាចនឹងនឹកឃើញដល់ម្ហូបអាហារពេលល្ងាចគ្មានម្ហូបអាហារពេលល្ងាចទេខ្ញុំធ្លាប់ទទួលទានអាហារមួយចានពេញពេលថ្ងៃត្រង់និងមួយចានពេញពេលល្ងាចហើយនៅពេលនេះគ្មានអាហារពេលល្ងាចទេគួរតែខ្ញុំបរិភោគម្ហូបពេលល្ងាចឥឡូវនេះផងទៅ2ចានតែម្ដងទៅមួយចានសម្រាប់ថ្ងៃត្រង់មួយចានសម្រាប់ពេលល្ងាចហើយលោកគ្រូមានប្រសាសន៍ថាត្រូវតែប្រយុទ្ធក្នុងចម្បាំងផ្ទាល់របស់អ្នកខ្ញុំត្រូវតែមានកម្លាំងកាយខ្លាំងដើម្បីប្រយុទ្ធនឹងចម្បាំងខ្ញុំដូច្នេះ3ចានតែម្ដងទៅមានគ្រោះថ្នាក់ធំណាស់អ្នកមិនអាចចម្រើនកម្មដ្ឋានបានទេមិនបានទេបើអ្នកធ្លាប់បរិភោគអាហារមួយចានពេញចូលយកតែ3ភាគ4បានហើយចូលទុកក្រពះឲ្យនៅទទេ1ភាគ4ក្នុង24ម៉ោងធ្វើយ៉ាងនេះទើបអ្នកអាចចម្រើនកម្មដ្ឋានបានស្រួលចូលទុកក្រពះ1ភាគ4ឲ្យនៅទទេធ្វើយ៉ាងនេះនឹងជួយអ្នកការដាស់តឿនមួយទៀតភាពស្ងៀមស្ងាត់ដាច់ខាតមានសារៈសំខាន់ណាស់ឥឡូវនេះដោយធ្វើការបានមួយថ្ងៃហើយអ្នកបានសង្កេតឃើញថាចិត្តរពិលរពោចណាស់វាចេះតែរពិលរពោចរពិលរពោចនេះជាការធម្មតាទេបើអ្នកមានបញ្ហាណាមួយពីកម្មដ្ឋានអ្នកអាចចូលទៅពិភាក្សាជាមួយនឹងគ្រូបានដោយសេរីចំពោះបញ្ហាពីការស្នាក់អាស្រ័យនៅអ្នកអាចនិយាយជាមួយនឹងអ្នកគ្រប់គ្រង manager បានប៉ុន្តែក្នុងចំណោមសិស្សដូចគ្នាអ្នកមិនត្រូវនិយាយមិនត្រូវប្រស័យតាក់ទងគ្នាទេសូម្បីតែកាយវិការឬតាមកន្ទុយភ្នែកក៏មិនបានដែរចូលគ្រាន់តែថត់នៅម្នាក់ឯងតែប៉ុណ្ណោះសេចក្តីពិតនៅក្នុងខ្លួនអ្នកមានសារៈសំខាន់ណាស់ចំពោះអ្នកពេញមួយជីវិតអ្នកសម្លឹងមើលទៅខាងក្រៅឥឡូវនេះអ្នករៀនពីនិតមើលទៅខាងក្នុងវិញ
បើអ្នកចាប់ផ្ដើមប្រស្រ័យតាក់ទងជាមួយនឹងសិស្សណាមួយនោះអ្នកបានបង្កបង្កើតបញ្ហាចំពោះអ្នកចិត្តរពលរពួយនេះបានចំណៃថ្មីហើយបើអ្នកបាននិយាយជាមួយនឹងអ្នកណាម្នាក់នោះកាលណាអ្នកអង្គុយចម្រើនកម្មដ្ឋានគំនិតទាំងអស់នេះនឹងចេះទៅចូលមកក្នុងចិត្តអ្នកហើយធ្វើឲ្យចិត្តអន្តះអន្តែងដូច្នេះគំនិតជាច្រើនដែលតាក់ទងឬមិនតាក់ទងជាមួយនឹងរឿងនេះនឹងកើតឡើងវាប្រែទៅជាបញ្ហាមួយចំពោះអ្នកហើយវាមិនមែនគ្រាន់តែជាបញ្ហាមួយចំពោះអ្នកទេតែវាជាបញ្ហាមួយចំពោះសិស្សដែលអ្នកបាននិយាយជាមួយនោះផងដែរកាលណាអ្នកនិយាយអ្នកមិនអាចនិយាយជាមួយនឹងជញ្ជាំងបានទេអ្នកមិនអាចនិយាយជាមួយនឹងដើមឈើបានទេមនុស្សដែលអ្នកនិយាយជាមួយនេះជាអ្នកចម្រើនកម្មដ្ឋានហើយអ្នកក៏បានផ្ដល់ចំណៃបបាច់បបោចទៅឲ្យមនុស្សនេះផងដែរបើអ្នកចេះតែបន្តនិយាយបបាច់បបោចអស់មួយរយៈពេលអ្នកបានបង្កបង្កើតបញ្ហាមួយដល់អ្នកចម្រើនកម្មដ្ឋានឯទៀតអ្នកទាំងពីរដែលបានចាប់ផ្ដើមនិយាយបបាច់បបោចហើយសំឡេងនេះធ្វើឲ្យរំខានដល់សិស្សឯទៀតដូច្នេះចូលកុំនិយាយចូលរក្សាភាពស្ងៀមស្ងាត់ដាច់ខាតអ្នកនឹងឃើញអំពីផលប្រយោជន៍នៃភាពស្ងៀមស្ងាត់នេះភាពស្ងៀមស្ងាត់នេះសំខាន់ណាស់ដោយមានហេតុសំអាងមួយទៀតកាលពីម្សិលមិញអ្នកបានសច្ចាថានឹងរក្សាសិក្ខាបទ5វាជាការងាយណាស់នឹងរក្សាសិក្ខាបទឯទៀតដូចជាមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមឡាប៉ុន្តែមិននិយាយកុហកជាការពិបាកណាស់ដោយមកពីផ្នត់ទម្លាប់ចាស់កាលណាអ្នកនិយាយអ្នកអាចនិយាយបំផ្លើសអាចបិទបាំងរឿងអ្វីមួយហើយអ្នកក៏បានធ្វើឲ្យដាច់សិក្ខាបទមួយរបស់អ្នកក្នុងចំណោមថ្មគ្រឹះទាំង5បើមានតែថ្មគ្រឹះណាមួយក៏ក្រើករញ្ជួយនោះសមាធិរបស់អ្នកនឹងប្រែទៅជាខ្សោយដូច្នេះចូលកុំធ្វើយ៉ាងនេះត្រូវរក្សាភាពស្ងៀមស្ងាត់ដាច់ខាតហើយអ្នកនឹងសង្កេតឃើញថាវាជាជំនួយមួយសំខាន់ណាស់ចំពោះអ្នករឿងមួយទៀតក៏សំខាន់ណាស់ដែរចូលកុំយកអ្វីមកលាយឡំជាមួយនឹងបច្ចេកទេសកម្មដ្ឋាននេះអ្នកបានប្រគល់កាយនិងចិត្តចំពោះបច្ចេកទេសនេះសម្រាប់រយៈពេល10ថ្ងៃក្រោយពីពេល10ថ្ងៃអ្នកនឹងបានទៅជាម្ចាស់ខ្លួនឯងវិញហើយប៉ុន្តែក្នុងរយៈពេល10ថ្ងៃនេះអ្នកបានប្រគល់កាយនិងចិត្តចូលកុំយកអ្វីមួយមកលាយឡំជាមួយនឹងបច្ចេកទេសនេះឲ្យសោះសិស្សខ្លះអាចយល់ថាខ្ញុំបានអានអត្ថបទដែលនិយាយថាត្រូវតែចម្រើនវិបស្សនាតាមរបៀបនេះគេនិយាយថាវិបស្សនាគឺយ៉ាងនេះសតិប្បដ្ឋានគឺយ៉ាងនោះឬក៏ប្រពៃណីខ្ញុំចែងថាត្រូវតែចម្រើនកម្មដ្ឋានតាមរបៀបនេះដោយប្រើពាក្យបរិកម្មប្រើរូបសម័យប្រើមនោគតិហើយអ្វីក៏មិនធ្វើតាមនេះបន្តិចហើយធ្វើតាមនោះបន្តិចទៅមានគ្រោះថ្នាក់ធំណាស់វាជាគ្រោះថ្នាក់ឧទាហរណ៍មួយថាមនុស្សម្នាក់មានសេះសមួយហើយគេឲ្យសេះខ្មៅមួយមកគាត់ទៀតហើយនិយាយថាចូលអ្នកសាកល្បងជីសេះខ្មៅនេះទៅវាជាសេះមួយល្អណាស់ជននោះក៏ឆ្លើយឡើងថាមិនអីទេខ្ញុំនឹងសាកល្បងជីវាប៉ុន្តែខ្ញុំមិនចោលសេះខ្ញុំទេខ្ញុំដាក់ជើងម្ខាងនៅលើសេះខ្ញុំហើយជើងម្ខាងទៀតនៅលើសេះរបស់អ្នកទុកឲ្យខ្ញុំសាកល្បងមើលមានគ្រោះថ្នាក់ធំណាស់មនុស្សម្នាក់ធ្លាប់ធ្វើដំណើរតាមកាណូតផ្ទាល់គេមានកាណូតមួយផ្សេងទៀតស្រួលប្រើណាស់ជាកាណូតមួយលឿនហើយល្អមិនអីទេខ្ញុំនឹងសាកល្បងវាមើលប៉ុន្តែខ្ញុំដាក់ជើងខ្ញុំម្ខាងនៅលើកាណូតខ្ញុំហើយជើងម្ខាងទៀតនៅលើកាណូតអ្នកមានគ្រោះថ្នាក់រឹតតែធំថែមទៀតជើងម្ខាងនៅលើបច្ចេកទេសកម្មដ្ឋាននេះហើយជើងម្ខាងទៀតនៅលើបច្ចេកទេសកម្មដ្ឋានផ្សេងទៀត
រឹតតែមានគ្រោះថ្នាក់ធំខ្លាំងណាស់ថែមទៀតក្នុងរយៈពេល10ថ្ងៃនេះចូលកុំធ្វើយ៉ាងនេះដើម្បីសេចក្តីសុខផ្ទាល់ខ្លួនចូលគ្រាន់តែធ្វើតាមបញ្ជាដែលគេបង្គាប់ទោះបីមានការដាស់តឿនដដែលដដែលយ៉ាងណាក៏ដោយយើងបានជួបប្រទះនឹងព្រឹត្តិការណ៍ដែលមានមនុស្សល្ងង់ខ្លៅខ្លះមិនព្រមស្ដាប់ហើយធ្លាក់ខ្លួនទៅក្នុងស្ថានភាពមួយដែលសូម្បីតែគ្រូក៏មានការពិបាកនឹងជួយមនុស្សនេះឲ្យបានរួចចាកផុតពីគ្រោះថ្នាក់ដែរដូច្នេះចូលកុំធ្វើយ៉ាងនេះបើមានអ្វីមួយកើតឡើងដោយអចេតនាអ្នកមិនអាចធ្វើអ្វីកើតទេឧបមាថាពីមុនមកអ្នកចម្រើនកម្មដ្ឋានដោយប្រើពាក្យបរិកម្មឬប្រើការស្រមៃរូបភាពហើយដោយមកពីទម្លាប់ចាស់ពាក្យបរិកម្មឬការស្រមៃរូបភាពនេះចាប់ផ្ដើមកើតឡើងជាមួយនឹងដង្ហើមនៅពេលដែលអ្នកដឹងខ្លួនអ្នកនិយាយថាអោមិនមែនទេគ្មានពាក្យបរិកម្មគ្មានការស្រមៃរូបភាពក្នុងបច្ចេកទេសកម្មដ្ឋាននេះទេហើយអ្នកក៏បំភ្លេចរឿងនេះចោលទៅវាចាប់ផ្ដើមកើតឡើងជាថ្មីទៀតអ្នកបំភ្លេចវាចោលជាថ្មីទៀតគ្មានអ្វីទាស់ខុសទេគ្មានគ្រោះថ្នាក់ទេប៉ុន្តែបើអ្នកចាប់ផ្ដើមលាយឡំគ្នាដោយចេតនានោះវាមានការរំជើបរំជួលខ្លាំងណាស់នៅខាងក្នុងវានឹងបង្កើតឲ្យមានការលំដាប់ចូលកុំប្រថុយឲ្យសោះម្យ៉ាងទៀតចូលកុំប្រថុយដើរចេញក្រៅព្រំដែនជំរំធម្មសិក្សាព្រំដែនជំរំធម្មសិក្សាមានសញ្ញាបង្ហាញច្បាស់លាស់ណាស់ដើម្បីសន្តិសុខផ្ទាល់ខ្លួនចូលឋិតនៅក្នុងព្រំដែននេះហើយខិតខំប្រើប្រាស់ពេលឲ្យបានគ្រប់ទាំងអស់9ថ្ងៃដែលនៅសល់មានសារៈសំខាន់ណាស់បើអ្នកធ្វើការតាមតែពាក្យដែលគេបង្គាប់ឲ្យធ្វើនៅថ្ងៃទី10អ្នកនឹងឃើញថាត្រូវមែនហើយ10ថ្ងៃនេះពិតជាថ្ងៃសំខាន់ណាស់ក្នុងជីវិតរបស់ខ្ញុំប៉ុន្តែការនេះនឹងកើតឡើងបានលុះត្រាតែអ្នកធ្វើការតាមរបៀបត្រឹមត្រូវចូលប្រើឱកាសនឹងការផ្គត់ផ្គង់នេះឲ្យបានយ៉ាងប្រសើរជាទីបំផុតហើយចូលប្រើបច្ចេកទេសអស្ចារ្យនេះប្រើព្រះធម៌អស្ចារ្យនេះឲ្យបានយ៉ាងប្រសើរជាទីបំផុតព្រះធម៌មានលក្ខណៈវិទ្យាសាស្ត្រដែលមិនប្រកាន់និកាយដែលសមហេតុសមផលចូលប្រើព្រះធម៌ដើម្បីសន្តិសុខដើម្បីជាប្រយោជន៍របស់អ្នកផ្ទាល់ដើម្បីឲ្យរួចផុតពីចំណងពីច្រវាក់ខ្នោះឃ្នៀងនៃអវិជ្ជានៃលោភៈនិងទោសៈហើយក្រៀបជញ្ជក់រសជាតិសន្តិភាពពិតប្រាកដសុខដុមរមនាពិតប្រាកដសុភមង្គលពិតប្រាកដសូមឲ្យអ្នកទាំងអស់គ្នាបានក្រៀបជញ្ជក់រសជាតិសន្តិភាពពិតប្រាកដសុខដុមរមនាពិតប្រាកដសុភមង្គលពិតប្រាកដ
សូមនិយាយពន្យល់បន្តិចដើម្បីជាប្រយោជន៍ដល់សិស្សថ្មីរហូតមកដល់ពេលនេះអ្នកបានសង្កេតឃើញហើយនឹងសង្កេតឃើញទៀតថាកាលណាអ្នកលឺគោអង្ការខ្ញុំសូត្រពាក្យទាំង3ម៉ាត់នេះ3ដងបាវតុសបមង្គលងហើយឮសិស្សចាស់ទទួលថាសាធុសាធុសាធុសូមគំយល់ថានេះជាពិធីបុណ្យឬពិធីសាសនាឲ្យសោះតើនេះជាអ្វីតាមបច្ចេកទេសវិបស្សនានៅពេលដែលគេចេះតែរីចម្រើនឡើងរីចម្រើនឡើងកាលណាគេធ្វើអំពើជាកុសលមួយដែលជាប្រយោជន៍ដល់ខ្លួនឯងនិងជាប្រយោជន៍ដល់អ្នកដទៃដោយកាយដោយវាចាឬដោយចិត្តកាលណាគេធ្វើអំពើពិសេសជាកុសលនេះរួចហើយគេបង្កបង្កើតមេត្តាករុណានិងឆន្ទៈល្អចំពោះអ្នកដទៃសូមឲ្យអំពើជាកុសលរបស់ខ្ញុំនេះផ្ដល់នូវផលប្រយោជន៍ដល់អ្នកដទៃដូច្នេះទើបគេសូត្រថាភវតុសម្ពមង្គលំសូមឲ្យសពសត្វបានប្រកបទៅដោយសុភមង្គលរួចហើយអ្នកដែលបានលើពាក្យនេះក៏បង្កបង្កើតពង្រីកគុណសម្បត្តិមេត្តាករុណានិងសុឆន្ទៈចំពោះអ្នកដទៃផងដែរគេក៏ទទួលថាសាធុសាធុសាធុល្អហើយប្របីហើយត្រូវហើយយើងសូមចូលរួមក្នុងសពសត្វតកាពររបស់លោកដែរបើអ្នកមានមនោសញ្ចេតនាប្រកបដោយមេត្តានិងករុណាចំពោះអ្នកដទៃដែរនោះចូលពោលថាសាធុសាធុសាធុពុំនោះសោតចូលកំចាត់ទុកថាជាពិធីបុណ្យឬពិធីសាសនាឡើយឥឡូវនេះអ្នកអាចសម្រាកប្រហែល5នាទីរួចហើយចូលចាប់ផ្ដើមជាថ្មីទៀតចូលសម្រាកប្រហែល5នាទី